បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលំដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ រាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃអង្គារ10កើតខែផល្គុនឆ្នាំវកអត្តស័កពុទ្ធសករាជ2515 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានលោកហ៊ុនសែនបានព្រមានដល់មន្ត្រីអង្គការសង្គមស៊ីវិលម្នាក់បកកណ្ដាលអំណាចគម្រាមប្តឹងបកប្រឆាំងបើមិនព្រមកែសារនយោបាយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជារៀបចំពិធីតាំងពីពណ៌រូបថតសកម្មជននិងអ្នកការពារសិទ្ធិមនុស្សក្រោមប្រធានបទក្លាហានដើម្បីការផ្លាស់ប្ដូរ អត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណនាភាគទី31ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនាទីសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមស្ដីអំពីស្ថានភាពស្ត្រីនៅប្រទេសកម្ពុជា ចាលោកអ្នកនាងជាទីមេត្រីលោកដាបតតនីនាងខ្ញុំសូមជូននៅព័ត៌មានលោកហ៊ុនសែនបានព្រមានដល់មន្ត្រីអង្គការសង្គមស៊ីវិលម្នាក់លោកឈឹមកឹមត្រីរាយការណ៍ជូននៅព័ត៌មាននេះលោកហ៊ុនសែនបានព្រមានដល់មន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនថាកុំឲ្យចេះតែវិភាគរឿងនយោបាយក្រោយពីពួកគេបានរិះគន់ការបែកធ្លាយខ្សែអាចសម្លេងសន្ទនាមួយកាលពីពេលថ្មីៗនេះថាជារឿងមិនត្រឹមត្រូវ ក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ផ្លូវក្រវ៉ាត់ក្រុងមួយខ្សែនៅក្នុងរាជធានីភ្នំពេញនាព្រឹកថ្ងៃច័ន្ទនេះលោកហ៊ុនសែនបានប្រមានដល់មន្ត្រីអង្គការសង្គមស៊ីវិលម្នាក់ដោយទំនងជាសម្ដៅដល់លោកគុលបញ្ញានាយកប្រតិបត្តិអង្គការ Khmer ថាឲ្យយកដឹងពីទូនាទីខ្លួនឯងឲ្យបានច្បាស់និងកុំឲ្យធ្វើការវិភាគប៉ះពាល់ដល់រឿងនយោបាយការប្រមានរបស់លោកហ៊ុនសែន ធ្វើឡើងបន្ទាប់ពីនាយកប្រតិបត្តិអង្គការខំហ្វ្រែលោកគុលបញ្ញាបានលើកឡើងតាមរយៈការស្រង់សម្ដីរបស់សារព័ត៌មានក្នុងស្រុកមួយថាការបែកធ្លាយខ្សែអាចសម្លេងឆ្លងឆ្លើយរវាងលោកហ៊ុនសែននិងលោកគុំសុខាដោយលោកថាគឺមិនបង្ហាញពីភាពចាស់ទុំសិលធម៌ខាងនយោបាយទេលោកបានឲ្យដឹងតាមរយៈសារព័ត៌មានថាគ្មានចំណេញទៅខាងណាទេនេះគ្រាន់តែជារឿងធ្វើឲ្យមានការសង្ស័យនៅក្នុងបកតែប៉ុណ្ណោះតែមិនប្រាកដថាបានផលខាងនយោបាយព្រោះ
ខ្ញុំសូមសំការបញ្ជាក់ពីលោកនាយកប្រិយបត្តិអង្គការខំហ្វ្រែលោកកុលបញ្ញាបានឡើយទេកាលពីថ្ងៃទី4ខែកុម្ភៈកន្លងទៅគណៈនៃបណ្ដាញសង្គម Facebook ឈ្មោះសៃហាបានទម្លាយសារសន្ទនារវាងប្រធានគណៈបកប្រឆាំងគឺលោកកឹមសុខានិងលោកហ៊ុនសែនដោយនៅក្នុងសារឆ្លងឆ្លើយនោះលោកហ៊ុនសែនបានប្រាប់ឲ្យលោកកឹមសុខាផ្ដាច់ការតាក់ទងជាមួយលោកសំរងស៊ីអតីតប្រធានគណៈបកសង្គមជាតិដែលកំពុងនិរទេសខ្លួននៅឯក្រៅប្រទេសពាក់ព័ន្ធការទម្លាយសារសម្ងាត់នេះដែរគេពុំទាន់ឃើញមានចំណាត់ការពីអាជ្ញាធរនៅឡើយទេចំណែកឯលោកសំរងស៊ីវិញ បានចាត់ទុកការទម្លាយសារនេះថាជាការប្រើល្បិចកលបំបីបំបាក់របស់គណៈបកកណ្ដាលអំណាចមកលើគណៈបកប្រឆាំងតែប៉ុណ្ណោះខ្ញុំឈឹមគឹមត្រីវិទ្យុខ្មែរប៉ុស KPR រាជធានីភ្នំពេញ បកកណ្ដាលអំណាចគម្រាមប្តឹងបកប្រឆាំងបើមិនព្រមកែសារនយោបាយ លោកពេជ្រវាសនារាយការណ៍ជូនព័ត៌មាននេះគណៈបកប្រជាជនកម្ពុជាក្រុងប្តឹងទៅតុលាការក្នុងករណីដែលគណៈបកសង្គ្រោះជាតិមិនព្រមកែខ្លឹមសារគោលនយោបាយរបស់ខ្លួនដែលនិយាយថាដូមេឃុំបំរើបកដាក់មេឃុំបំរើរាការស្នើឲ្យគណៈបកប្រឆាំងកែសម្រួលខ្លឹមសារនយោបាយនេះធ្វើឡើងមិនដល់មួយសប្តាហ៍
ពីសំណាក់ប្រជាពលរដ្ឋនៅខេត្តកំពង់ចាមនិងខេត្តកំពង់ចាមដែលបានចូលរួមក្នុងការបោះឆ្នោតពោលគឺក្រោយគណៈបក្សសង្គ្រោះជាតិបានដាក់ចេញគោលនយោបាយអតិភិប 5 ចំណុចការពិថ្ងៃទី2មិនិនាសម្រាប់ការបោះឆ្នោតខែមិថុនាខាងមុខនេះក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី 6 ខែមិនិនានេះមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាបានទាមទារឲ្យថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិកែតម្រូវជាបន្ទាន់នៅខ្លឹមសារឃោសនានយោបាយដោយមេឃុំបំរើប៉ដាក់មេឃុំបំរើរាសដោយថាខ្លឹមសារនោះមានចរិតញុះញង់បង្កហេតុនិងប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីនៅក្នុងមូលដ្ឋានដែលបានខិតខំ
ានចាប់ទុកថាការទៀមទាឲ្យគណៈបកប្រឆាំងកែតម្រូវនេះគឺដើម្បីរក្សាបរិយាកាសនយោបាយឲ្យបានល្អនិងសុខសន្តិភាពប្រទេសជាតិនៅក្នុងពិធីចែកសញ្ញាបត្រនៅរុស្ស៊ីថ្ងៃច័ន្ទម្សិលមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានរិះគន់ចំចំពាក់ព័ន្ធនឹងសារនយោបាយរបស់គណៈបកសង្គ្រោះជាតិនេះដែរគណៈបកសង្គ្រោះជាតិនៅមិនទាន់មានព្រឹត្តិកម្មឬឆ្លើយតបជាផ្លូវការណាមួយនៅឡើយទេចំពោះការទៀមទារបស់គណៈបកកម្មាណាចដែលថាឲ្យដូរសារនយោបាយនេះទោះជាយ៉ាងណានៅក្នុងសេចក្តីប្រកាសព័ត៌មានអំពីលទ្ធផលប្រជុំគណៈកម្មការចង្ត្រៃចេញផ្សាយនៅរុស្ស៊ីថ្ងៃច័ន្ទម្សិលមិញនេះគណៈបកសង្គ្រោះជាតិបានឲ្យដឹងថាខ្លួនបានកំណត់ផែនការសកម្មភាពដើម្បីផ្សព្វផ្សាយគោលនយោបាយអតិភិប5ចំណុចសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខ្ញុំពេជ្រលិស្នាវិជ្ជាខ្មែរប៉ុក KPR ភ្នំពេញមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជារៀបចំពិធីតាំងពិព័រណ៍រូបថតសកម្មជននិងអ្នកការពារសិទ្ធិមនុស្សក្រោមប្រធានបទក្លាហានដើម្បីការផ្លាស់ប្ដូរលោកសុកសានរាយការណ៍ជូននៅព័ត៌មាននេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានរៀបចំកម្មវិធីអបអរទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃទី7ខែមីនានេះក្រោមប្រធានបទជាលក្ខណៈអន្តរជាតិនៅឆ្នាំ2017នេះគឺក្លាហានដើម្បីការផ្លាស់ប្ដូរនិងអំពាវនាវឲ្យមនុស្សគ្រប់រូបធ្វើសកម្មភាពដោយក្លាហានដើម្បីលើកកម្ពស់សមភាព gender ក្នុងពិធីនេះមានតាំងពីពលរូបថតរបស់សកម្មជននិងអ្នកការពារសិទ្ធិមនុស្សជាស្ត្រីចំនួន19នាក់ដែលក្នុងចំណោមអ្នកទាំងនោះនឹងផ្ដល់ឱកាសឲ្យរៀបរាប់ពីការងាររបស់ខ្លួនក្នុងពិធីនេះហើយក៏មានការចាក់បញ្ចាំងខ្សែវីដេអូខ្លីដែលបង្ហាញពីសមាជិកគ្រួសាររបស់មន្ត្រីការពារសិទ្ធិមនុស្សនិងមន្ត្រីកជបដើម្បីសូមឲ្យមានការដោះលែងពួកគាត់វិញសកម្មជននិងអ្នកការពារសិទ្ធិមនុស្សជាច្រើននៅកម្ពុជាគឺជាស្ត្រីហើយក្នុងនាមជាអ្នកដឹកនាំសហគមន៍និងសង្គមស៊ីវិលពួកគាត់ដើរតួនាទីសំខាន់ក្នុងការលើកកម្ពស់ការពង្រឹងនិងការពារសិទ្ធិមនុស្សប៉ុន្តែជារឿយៗពួកគាត់ត្រូវប្រឈមនឹងការគំរាមកំហែងការយាយីនិងអសវត្ថភាពពេលកំពុងបំពេញការងាររបស់ខ្លួនកម្មវិធីនេះក៏មានបំណងបង្ហាញពីការងាររបស់សកម្មជននិងអ្នកការពារសិទ្ធិមនុស្សជាស្ត្រីរួមទាំងសកម្មជនកំពុងស្ថិតនៅក្នុងពន្ធនាគារគឺអ្នកស្រីទេវនីនិងអ្នកស្រីលឹមមូនីដោយបំផុសឲ្យមានការពិភាក្សាជំវិញទូនីតិរបស់ស្ត្រីក្នុងសង្គមនិងកសាងសាមគ្គីភាពក្នុងចំណោមអ្នកទាំងឡាយណាដែលធ្វើការដើម្បីសិទ្ធិមនុស្សនិងសមភាព gender គូបញ្ជាក់ថាអ្នកស្រីទេវនីត្រូវបានអាជ្ញាធរឃាត់ខ្លួនកាលពីខែសីហាឆ្នាំ2016នៅពេលអ្នកស្រីនឹងសហគមន៍បង្កក់រៀបចំយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដើម្បីទាមទារឲ្យមានការដោះលែងអ្នកការពារសិទ្ធិមនុស្សចាប់ពីពេលនោះមកបណ្ដឹងជាច្រើនប្រឆាំងនឹងអ្នកស្រីទេវនីត្រូវបានតុលាការសាររើយកមកជំនុំជម្រះឡើងវិញដែលបញ្ហានេះត្រូវបានអង្គការសង្គមស៊ីវិលមួយចំនួនបង្ហាញការព្រួយបារម្ភចំពោះការកើនឡើងនៃស្ថានភាពធ្ងន់ធ្ងរនៃការបង្ក្រាបរបស់រដ្ឋាភិបាលកម្ពុជាមកលើសេរីភាពជាមូលដ្ឋានដែលអ្នកការពារសិទ្ធិមនុស្សត្រូវបានខ្លាយជាគោលដៅនៃការគំរាមកំហែងការយាយីតាមផ្លូវតុលាការនិងការប្រើអំពើហិង្សាជាដើមខ្ញុំសុកសានវិជ្ជាខ្មែរប៉ុស KPR រីកា២ភ្នំពេញស្ដាប់វិជ្ជាខ្មែរប៉ុសលោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីថ្មីស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាជាព័ត៌មានដែលរៀបរៀងដោយនាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះច
ចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី31ដំណាក់កាលដែលអង្គការត្រូវសម្លាប់ប្រជាជនខ្មែរដោយអាវុធធម្មជាតិម្ដងទៀតក្នុងខែមករាឆ្នាំ1939បក្សខ្មែរក្រហមនិរដីកាន់អំណាចបានទាំងស្រុងវាបង្ខំខ្មែរឲ្យច្រូតកាត់បោកបែនបញ្ជាន់ទាំងយប់ទាំងថ្ងៃ ប្រមោស្រូវច្របាវរួចដឹកទៅកាន់ទីអាត់កំបាំងអស់រលីងរួចហើយវាដុតចម្បាំងចោលភ្លាមលុះវាដឹកស្រូវនិងដុតចម្បាំងរួចរាល់ស្រេចបាច់ហើយទើបវាចាប់គៀប្រជាជនថ្មីជាច្រើនសែននាក់ឲ្យដើរតាមវាប្រជាជនទាំងនោះត្រូវវាគៀមកពីតំបន់សហករណ៍នានាដូចជាសហករណ៍ប្រៃតូចកំពង់ព្រះរាំងកេសីអូស្រឡៅអូដំបងអាចសេះលួចជ្រាវភ្នំថាបដី វិគីទៅសំណាក់នៅភូមិចាហួយចំនួន12យប់ភ្នំជើងទៀងចំនួន15ថ្ងៃបឹងជីម៉ាក់ចំនួន10ថ្ងៃភូមិឈ្លាវចំនួន10ថ្ងៃត្រឡប់មកភូមិចាហួយចំនួន6ថ្ងៃភូមិចាមល្អាចំនួន9ថ្ងៃក្បាលសាយចំនួន3ថ្ងៃរួចហើយវិគីត្រឡប់ថយក្រោយវិញដើរទាំងយប់ទាំងថ្ងៃកាត់តាមភូមិចាមល្អានិងចាហួយ ហើយវាគៀមកសំណាក់នៅភូមិស្រែអូអស់ចំនួន7ថ្ងៃសូមបញ្ជាក់ថាភូមិទាំងអស់នេះស្ថិតនៅខាងលិចផ្លូវជាតិលេខ5នៅថ្ងៃទី5ខែ4ឆ្នាំ1939ពេលថ្ងៃត្រង់វាគៀប្រជាជនមកដល់ផ្លូវជាតិលេខ5សម្ដៅទៅភូមិកកោះភូមិអូតាមៀវរួចវាគៀបន្តទៅកាន់ភូមិទួលព្រំឃុំជ្រៃនិងមាត់ព្រៃរនាមដែលស្ថិតនៅចម្ងាយជាច្រើនគីឡូម៉ែត្រខាងកើតផ្លូវជាតិលេខ5 វិគីទៅគៀមកតាមបណ្ដោយព្រៃរនាមអស់រយៈពេល10ថ្ងៃទៀតរួចហើយស្រាប់តែវិគីត្រឡប់មកកាន់ផ្លូវជាតិលេខ5វិញលទ្ធផលគឺនៅពេលនោះមនុស្សចាស់ជរាអ្នកមានជំងឺធ្ងន់និងកូនក្មេងអាយុក្រោម3ឆ្នាំត្រូវស្លាប់ជាបន្តបន្ទាប់សូមបងប្អូនខ្មែរមេត្តាពិចារណាមើលថាតើក្នុងរយៈពេល3ខែដែលពួកវិគីប្រជាជនមកឲ្យទៅមុខម្ដងឲ្យទៅក្រោយនោះតើអ្នករងគ្រោះបានអ្វីបរិភោគ តើបានភ្លើងអាណាមកដុតកម្ដៅខ្លួនដើម្បីទប់ទល់នឹងអាកាសធាតុរងាញាក់ញ័រនៅពេលយប់ឲ្យទេវតាអើយហេតុអីក៏យើងវេទនាម្លេះនៅពេលនោះអ្នកណាដែលរកបានស្រូវបន្តិចបន្តួចក៏ជីកដីធ្វើត្បាល់ដើម្បីបុកយកស្រូវអង្ករមកផ្លុំអង្កាមបង្ហើរចេញពីរន្ធដីរួចហើយរើសយកអង្ករមួយចិបនោះមកដាំបបរសាបឥតអំបិលចែកគ្នាបរិភោគ ពេលភ្លៀងធ្លាក់មកម្ដងម្ដងនាំគ្នាអង្គុយត្របងក្បាលជង្គង់កំប្រោនប្រោនកណ្ដាលវាលកណ្ដាលព្រៃហាខ្យល់លូដាភ្លៀងធ្លាក់រួចហើយទើបនាំគ្នាដើររកអូសដុតដើម្បីឆ្អើរខោអាវឲ្យស្រទាប់ស្ងួតដើម្បីដើរតាមឲ្យគេគៀតតទៅទៀតឥឡូវកំណែនមនុស្សបានមកដល់ស្រុកមោងឫស្សីក្បែរផ្លូវជាតិលេខ5ម្ដងទៀត ប្រជាជនខ្លះដែលគ្មានរទេះគោជាចំនួនកម្លាំងហើយដែលខំរែកសម្បុកសម្បត្តិបន្តិចបន្តួចលើស្មាក៏ដួលដេកនៅលើដីយ៉ាងខ្លោចផ្សាអ្នកដែលនៅឈរបានក៏ត្រូវគេគៀបន្តទៅទៀតជាហោហែលុះដើរថយក្រោយមកដល់ឫស្សីក្រាំងនិងភូមិព្រៃខ្លួតទើបគ្រប់គ្រប់គ្នាភ្ញាក់ដឹងថាអោអង្ការនាំយើងមកឲ្យស្លាប់ដោយអាវុធធម្មជាតិទេតើហេតុអ្វីព្រោះភូមិនេះ ជារហោឋានគ្មានស្រូវគ្មានទឹកតរតែសោះប្រជាជនខ្លះត្រូវស្លាប់ដោយខ្សោះជាទឹកអស់ពីខ្លួនរកទឹកមិនបានមានអ្នកខ្លះប្រថុយផឹកទឹកនោមអ្នកខ្លះទៀតត្រង់ទឹកនោមគោយកមកផឹកគឺវេទនាអស់ចាណាស់ចុះអស់មិត្តៗបាក់ខ្មែរក្រហមនេះរដីអតីតខ្មែរវៀតមិញក្រុមទី2ដែលជាអ្នកដឹកនាំវិញនៅពេលដែលប្រជាជនកំពុងតែចលាចលរកពុទ្ធោយ៉ាងនេះតើគេធ្វើអ្វីបាត់ស្រមោល គេមិនដឹងថានៅពេលណាទេដែលពួកវាកិច្ចខ្លួនបោះបង់ប្រជាជនទាំងនោះក៏នាំគ្នាបកវល់ត្រឡប់មកកាន់ផ្លូវជាតិលេខ5នៅវត្តស្វាយវិញនឹកនឹកទៅគួរឲ្យអាសូរដល់ប្រជាជនខ្មែរជាក្រៃលែងកំពុងតែរងទុក្ខវេទនាដើរតាមកំណែនពីវាលពីកាលពេញព្រៃយ៉ាងដូចនេះអ្នកខ្លះត្រូវជួបបងប្អូនមីងមាសដែលចៃដន្យក៏លោតឱបគ្នាយ៉ាងស្ងួតមិនដឹងថាត្រូវសើចឬត្រូវយំ ពេលជួបគ្នានេះក៏រាយរាប់ប្រាប់បងប្អូនថាក្រុមខ្លួនជាច្រើនម៉ឺននាក់ត្រូវអង្គការជំនាញចេញពីខេត្តនានាមានខេត្តកំពង់សោមកំពង់ស្ពឺមណ្ឌលគិរីរតនគិរីជាដើមតាំងពីខែកញ្ញាឆ្នាំ1978ប្រាប់ថាឲ្យមកកាន់ខេត្តបាត់ដំបងនៅតាមផ្លូវរាប់ខែ
អ្នកដាត្រូវស្លាប់ដោយការអត់បាយអត់ទឹកដោយសារជំងឺគ្រុនចាញ់គ្រួសារខ្លះត្រូវស្លាប់ហត់ពូជគ្រួសារខ្លះនៅសល់តែប្តីគ្រួសារខ្លះនៅសល់តែប្រពន្ធឬកូនមានបុរសខ្លះស្លាប់តែជួបអតីតប្រពន្ធរបស់ខ្លួនតែអង្គការផ្សំគុំប្រពន្ធរបស់ខ្លួនឲ្យទៅបុរសម្នាក់ទៀតរួចទៅហើយឯស្ត្រីខ្លះទៀតក៏អង្គការបានចាប់ប្តីជាទីស្រឡាញ់របស់ខ្លួនរៀបការទៅនារីផ្សេងទៀតទៅវិញហើយ តាតុកសោកនៃជនទាំងនោះមានទំហំប៉ុណ្ណាលទ្ធផលអ្នកខ្លះក៏ធ្វើឃាតទៅទោះជាបានជួបគ្នាយ៉ាងណាក៏ដោយអង្គការនៅតែបន្តកំណែមនុស្សឲ្យទៅតាមកងរៀងៗខ្លួនតទៅទៀតដំណាក់កាលដែលត្រូវសម្លាប់យុវជនចល័តយីទៀងត្រូវគេគីឲ្យនៅកងមួយជាមួយអ្នកអាទិត្យគាត់ដើរតាមគេតាមឯងអស់បងប្អូនកូនចៅឬក្មួយរលីងពីខ្លួនហើយ នៅម៉ោង1រសៀលនៃថ្ងៃទី13ខែពី មានទាំងដំបងមួយគំនរស្លាប់គោជើងលើគ្នាមានទាំងដំបងមួយគំនរធំប្រឡាក់ឈាមនៅស្រស់ស្រស់នៅឡើយគាត់ភ័យរន្ធត់ឥតឧបមាដោយឃើញខ្មោចជាពិសេសដោយឃើញដំបងដែលជាអាវុធរបស់ខ្មាំងសម្រាប់វាយកញ្ចឹងកសម្រាប់ខ្មែរទាំងនោះកំពុងតែស្លន់ស្លោបែបនេះសម្លេងក្មេងស្រីម្នាក់ក៏បន្លឺឡើងនៅក្រោយខ្នងគាត់ម៉ាក់ម៉ាក់នារីក៏ស្ទុះមកអោបម្ដាយដោយក្តីនឹករលឹកគឺយីត្រីរ៉ាដាកូនស្រីទី2របស់យីទៀង ដែលអង្គការបំបីចេញពីគាត់ទៅតាំងពីខែឧសភាឆ្នាំ1953លះរ៉ាដាក៏បណ្ដាម្ដាយចុះពីឋានរុនេះហើយឧទានឡើងថាម៉ាក់អើយខ្មោចទាំងនេះគឺជាខ្មោចពួកចល័តដែលអង្គការប្រមូលយកវាសម្លាប់នៅយប់មិញនេះឯងយីទៀងគិតថាក្នុងរយៈពេលបីខែដែលអង្គការធ្វើទីរណកម្មដោយគៀប្រជាជនឲ្យដើរទៅមុខរួចថយក្រោយរួចទៅមុខបែបនេះ ក្រុមឃាតករអាចកំបាំងមួយក្រុមក៏កំពុងតែសម្លាប់យុវជនចល័តដែរនៅពេលនោះយាយទៀងបាត់កូនកំឡោះទី4របស់គាត់ឈ្មោះយីត្រីភូមារាក្មួយកំឡោះបង្ការរបស់គាត់ត្រូវវាវាយសម្លាប់ចោលតែនៅក្នុងពេលដោះសែនវេទនីបែបនេះគ្រប់គ្រប់គ្នាខំត្រដរយងអាត្មាទៅមុខគ្មានបានលឺគ្មានបានដឹងអំពីកលល្បិចដ៏ថោកទាបនិងប្រិយសាយរបស់អង្គការចិត្តខូខើ ដែលចាត់ការសម្លាប់យុវជនចល័តជាចុងក្រោយនេះឡើយរ៉ាដាក៏កាត់អារម្មណ៍របស់ម្ដាយដោយនិយាយបន្តថាចំណែកខ្ញុំរត់ចេញមកពីអង្គការនៅយប់មិញនេះបានជួបមិញភីនរួចនាងក៏ចង្អុលមកស្រីម្នាក់អាយុប្រហែល37ឆ្នាំដែលឈរនៅក្បែរនោះមិញភីនប្រាប់ខ្ញុំថាម៉ែដើរមកកាន់ទីនេះហេតុនេះហើយបានជាខ្ញុំមកឃើញម៉ាក់ ម៉ែនឹងកូនព្រមទាំងភីនក៏បណ្ដាលគ្នាទៅតាមកំណែនតទៅទៀតនៅថ្ងៃទី13ខែ3ឆ្នាំ1973នៅពេលដែលគេគៀពួកយើងមកដល់ក្បាលសាយយីទៀងបានឃើញកូនប្រុសទី5ដែលអង្គការបំបីចេញតាំងពីខែឧសភាឆ្នាំ1973នៅពេលដែលបានឃើញគ្នាទាំងពីរអ្នកម៉ែកូនទាំងមាត់រោគនិយាយមិនចេញបានត្រឹមតែសម្លឹងមុខគ្នា រួចហើយកូនប្រុសនឹងម្ដាយក៏ត្រូវប្រត់គ្នាទៅទៀតតាមកំណែនរបស់ក្រុមរៀងៗខ្លួននៅថ្ងៃទី16ខែ4ឆ្នាំ1973ម៉ោង5:00រសៀលស្រាប់តែសូរសម្លេងកំភ្លើងធំបាញ់ផ្ទុកជុំជិតមិនដឹងថានរណាបាញ់នរណាហើយមានគោលដៅអ្វីទេលុះមានព្រឹត្តិការណ៍ចម្លែកយ៉ាងនេះប្រជាជនខ្លះដែលសំណាក់នៅក្នុងវត្តស្វាយស្រុកមោងឫស្សីខេត្តបាត់ដំបង ដោយធនត្រន់លែងចង់រស់នៅតទៅទៀតក៏ស្រែកឡើងថាមិត្តអើយបាញ់ទៀតទៅកុំសម្រាកបាញ់ទៀតទៅខ្ញុំវេទនាណាស់បាញ់ទៀតទៅបើស្លាប់ក៏ស្លាប់ឲ្យហើយទៅកុំឲ្យខ្ញុំរស់នៅយ៉ាងនេះទៀតស្នូកំភ្លើងត្បាល់លាន់ឬបន្តទៅទៀតម្ដងញាប់រន្ធឺម្ដងរងវើលម្ដងស្ងាត់រួចហើយក៏ស្រែករហឹមតទៅទៀតអស់រយៈពេលពីថ្ងៃពីរយប់ដោយមិនដឹងជាមានហេតុអ្វីនៅពេលនោះបកខ្មែរក្រហមនិរដី ដែលជាអតីតខ្មែរវិទ្យមិញក្រុមទី2ហើយដែលជាតំណាងអង្គការអាណាមិកចុងក្រោយបង្អស់បានរត់គេចមកបាត់អស់រលីងទៅហើយប្រជាជនខ្មែរបានរួចខ្លួនពីកណ្ដាប់ដៃអង្គការនៅល្ងាចថ្ងៃទី14ខែ4ឆ្នាំ1979វេលាម៉ោង5រសៀលស្រាប់តែឃើញមនុស្សម្នាក់មានធំ
មកធានខ្លាស្លៀកពាក់ខ្មៅក្រមាវ៉នកអាយុប្រហែល35ឆ្នាំផាយលើក្នុងសេះយ៉ាងលឿនស្រ័យប្រកាសតាមមេក្រូប្រាប់ប្រជាជនថាសង្គ្រាមចប់ហើយយើងរួចខ្លួនហើយយើងអាចចូលទីក្រុងបាត់ដំបងបានប៉ុន្តែមនុស្សដល់ចម្លែកនេះ ហាមមិនអោយដើរតាមផ្លូវជាតិលេខ5ទេវាបញ្ជាអោយដើរវាងទៅកាន់ភូមិអន្លង់គោបយើងត្រូវចំណាយពេលអស់ជិត1យប់និងកន្លះថ្ងៃគឺនៅថ្ងៃទី19ខែ4ឆ្នាំ1999ពេលថ្ងៃត្រង់ទើបយើងដើរទៅដល់ទៅដល់ស្រុកអន្លង់គោបយើងឃើញមនុស្ស4នាក់ស្លៀកពាក់ខ្មៅក្រវ៉ាវ៉ាន់កដោយតែខ្មៅក្រហមដដែល ឈរចេញបញ្ជាយ៉ាងដាច់ណាត់ឲ្យចុះឆ្លងស្ទឹងតែតាមកន្លែងមួយដែលមានប្រវែងផ្លូវទៅស្ទឹងប្រហែលជា5ម៉ែត្រប៉ុណ្ណោះប្រជាជនរាប់ម៉ឺននាក់ត្រូវឈរចាំវិញដើម្បីឆ្លងនៅក្រោមកម្ដៅថ្ងៃនៃខែមេសាដែលជាខែក្តៅហួតហែងខ្លាំងបំផុតនៅស្រុកខ្មែររួចហើយត្រូវឆ្លងស្ទឹងពីត្រើយខាងកើតទៅត្រើយខាងលិចដើម្បីសម្ដៅទៅទីប្រជុំជនស្រុកមងឫស្សីដោយដើរតាមផ្លូវថ្នល់ស្របតាមបណ្ដោយមាត់ស្ទឹង ចាសអត្ថបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លឹកត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន សូមជូន សំឡេងយុវជន ដើម្បីអភិវឌ្ឍសង្គម ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងបានស្ដាប់នៅនេតិសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមស្ដីអំពីស្ថានភាពស្ត្រីនៅប្រទេសកម្ពុជាចាសសម្រាប់នេតិនេះសម្រាប់សម្រួលដោយលោកសុវណ្ណធីដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ បាទខ្ញុំបាទសវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់នាទីសំឡេងយុវជនដើម្បីអភិវឌ្ឍសង្គមបានវិលមកជួបប្រិយមិត្តសាជាថ្មីម្ដងទៀតហើយបាទក្នុងថ្ងៃនេះយើងនឹងលើកយកនៅប្រធានបទតកតងទៅនឹងស្ថានភាពស្ត្រីនៅប្រទេសកម្ពុជាបាទដើម្បីចូលរួមរំលឹកខួបឆ្នាំរំលឹករំលឹក ខួបទិវាសិទ្ធិនារីថ្ងៃ8មិនិនានៅថ្ងៃស្អែកនេះគឺជាឆ្នាំទី106ហើយដែលពិភពលោកយើងដែលពិភពលោកបានគោរពទិវាសិទ្ធិនារីនេះបាទវាគ្មិនបានចូលរួមក្នុងកម្មវិធីរបស់យើងទី1គឺមានកញ្ញាលីវរីបាទប្រិយមិត្តជាទីមេត្រីកញ្ញាលីវរីគឺជានិស្សិតផ្នែកគីមីចំណីអាហារហើយទី2មានយុវជនវ៉ាន់ចាន់ឡូត បានចាន់លូតគឺជានិស្សិតផ្នែកច្បាប់ហើយទី3គឺមានកញ្ញាភេងស្រីស្រស់បាទភេងស្រីស្រស់បាទកញ្ញាភេងស្រីស្រស់គឺមកពីសាកលវិទ្យាល័យភ្នំពេញភូមិភ្នំពេញផ្នែកសង្គមកិច្ចវិទ្យាបាទជាដំបូងសូមជម្រាបសួរកញ្ញាលីវ៉ារីបាទបាទទី2ជម្រាបសួរចាន់លូតផងដែរបាទជម្រាបសួរបងរិទ្ធីបាទជម្រាបសួរកញ្ញាភេងស្រីស្រស់ ចេះជម្រាបសួរបងរិទ្ធីបាទប្រិយមិត្តជាទីមេត្រីយើងដឹងហើយថាសង្គមណាក៏ដូចជាសង្គមណាសម័យណាក៏ដូចសម័យណាដែរស្ត្រីគឺយើងមិនអាចមើលរំលងបានទេមិនអាចថាបរិសុទ្ធនឹងមានកម្លាំងខ្លាំងហើយស្ត្រីនឹងមានកម្លាំងខ្សោយហើយយើងមើលរំលងយើងទឹកឲ្យពួកគាត់នៅតែផ្ទះក៏មិនអាច ចាត់ទុកថាជានារីទន់ខ្សោយបានដែរព្រោះអីនៅក្នុងសង្គមមួយបើមិនមានស្ត្រីក៏មិនមានការអភិវឌ្ឍទៅមុខដែរហើយក្នុងនោះដែរយើងបានឃើញថាបច្ចុប្បន្ននេះស្ត្រីកម្ពុជាពេលខ្លះទៅក៏មានការគៀបសង្កត់មានបញ្ហាក្នុងគ្រួសារពេលខ្លះក៏មានការចូលរួមទៅក្នុងសង្គមដើម្បីទាមទារតស៊ូមតិស្វែងរកសិទ្ធិរស់នៅបែបសង្គមវិជាទៅតាមផងដែរបាទពេលនេះយើងដឹងពេលនេះខ្ញុំចង់នាំប្រិមិត្តមកជួប ទៅនឹងវាគ្មិនរបស់យើងទាំង3រូបតាក់ទងទៅនឹងប្រធានបទរបស់យើងខាងលើបាទជាដំបូងចង់ឲ្យចាន់លូតជួយធ្វើការចំណាក់អារម្មណ៍តាក់ទងទៅនឹងសកម្មភាពស្ត្រីនៅប្រទេសកម្ពុជាថាតើបច្ចុប្បន្នពួកគាត់មានស្ថានភាពបែបណាដែរ
បាទអរគុណច្រើនជាបឋមខ្ញុំបកណាក់ខ្ញុំសូមក្រាបថ្លែងបង្គំចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គនិងសូមផ្ញើសេចក្តីនឹករលឹកជូនចំពោះបងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសផងដែរបាទខ្ញុំនឹងរំលឹកនៅសញ្ញាទូទៅមួយចំនួនបាទពាក់ព័ន្ធទៅនឹងស្ថានភាពស្ត្រីនៅប្រទេសកម្ពុជាយើងហើយនឹង ពាក់ព័ន្ធទៅនឹងបរិបទនៃស្ថានភាពពិភពលោកផងដែរបាទយើងឃើញថាស្ត្រីគឺជាចលករសំខាន់ណាស់នៅក្នុងការជំរុញការអភិវឌ្ឍប្រទេសជាតិការអភិវឌ្ឍគេហៅថាក្នុងសហគមន៍ឬក៏ក្នុងសង្គមគ្រួសារជាដើមបាទគឺស្ត្រីគឺមានតួនាទីសំខាន់ខ្លាំងណាស់បាទហើយបើយើងងាកមកមើលអំពីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាយើងយើងឃើញថាការកកើតដំបូងនៃទឹកដីខ្មែរឬយើងហៅថានគរគោកធ្លកហ្នឹង គឺយើងមានការដឹកនាំដោយស្ត្រីរួចស្រេចទៅហើយបាទគឺព្រះនាងលាវជីឬយើងហៅថាព្រះនាងសៅម៉ាហ្នឹងបាទអញ្ចឹងមិនមែនត្រឹមតែយើងទៅតែលើកតម្កើងឥឡូវទេគឺខ្មែរយើងគឺមានការលើកតម្កើងតាំងពីកកើតនគរដំបូងមកម្លេះឬក៏យើងអាចហៅបានថាជាការលើកតម្កើងមុននឹងប្រទេសមហាអំណាចបច្ចុប្បន្ននៅលើពិភពលោកទៀតបាទ ហើយបន្ទាប់ពីនោះមកក៏យើងនៅតែមានការលើកកម្ពស់ស្ត្រីដដែលបាទគឺនៅសម័យមហានគរឬសម័យអង្គរហ្នឹងគឺភរិយាបាទឬក៏អគ្គមហេសីរបស់ព្រះបាទជ័យវរ្ម័ន ទី 7 ដែលព្រះនាងគឺជាគេហៅថាអ្នកឯកទេសជំនាញអក្សរសាស្ត្រជាដើមហ្នឹងបាទហើយក៏ជាស្ត្រីដែលគេទទួលស្គាល់នៅសម័យនោះផងដែរបាទហើយបន្តមកទៀតគឺយើងឃើញថាមានជាបន្តបន្តបាទទោះបីជា នៅសម័យបារាំងឬយុគខ្មែរយើងបានទទួលឯករាជ្យពីបារាំងហើយហ្នឹងក៏មាននៅព្រះមេដារបស់សម្ដេចព្រះបរមរតនកោដ្ឋបាទព្រះអង្គក៏ជាស្ត្រីមួយរូបដែលមានសក្តានុពលផងដែរបាទក្នុងការដឹកនាំប្រទេសក្នុងការរៀបចំគោលនយោបាយសម្រាប់ប្រជាពលរដ្ឋជាដើមហ្នឹងបាទហើយយើងឃើញងាកមកដល់បច្ចុប្បន្ននេះក៏កម្ពុជាយើងក៏ដូចជារដ្ឋាភិបាល ក៏មានដាក់ចេញនៅកូនយោបាយសម្រាប់លើកកម្ពស់ស្ត្រីផងដែរបាទដែលក្នុងនោះគឺយើងមានការបង្កើតនៅក្រសួងកិច្ចការនារីហ្នឹងគឺនៅឆ្នាំ2013បាទបង្កើតនៅក្រសួងកិច្ចការនារីហើយក៏ក្នុងក្រសួងកិច្ចការនារីនោះទីសោតក៏មាននៅគេហៅថាបាទដូចជាគណៈកម្មការគេហៅថានារីរតនៈគេហ្នឹងបាទគឺអនុវត្តមកដល់បច្ចុប្បន្ននេះគឺដំណាក់កាលទី 4 ហើយបាទហើយក្នុងផែនការជាតិយើងក៏យើងមាននិយាយអំពីគេហៅផែនការលើកកម្ពស់ស្ត្រីហ្នឹងដែរដែលមានការអនុវត្តហ្នឹងដាក់ចេញនៅកូនយោបាយ ពី 2014 មកដល់ ឆ្នាំ 2018 បាទហើយឆ្នាំ 2010 បាទរដ្ឋាភិបាលក៏ដាក់ចេញនៅកូនយោបាយមួយគេហៅថាកូនយោបាយ ភូមិឃុំមានសុវត្ថិភាពបាទដែលក្នុងហ្នឹងក៏ផ្សារភ្ជាប់ទៅនឹងការលើកកម្ពស់ស្ត្រីនិងកុមារផងដែរបាទ នេះជាទស្សនវិជ្ជាទូទៅមួយចំនួននៅក្នុងប្រទេសកម្ពុជាយើងហើយងាកទៅអំពីបរិបទពិភពលោកយើងឃើញថាចលនាស្ត្រីក្នុងសង្គមទូទៅនៃប្រទេសទូទាំងពិភពលោកហ្នឹងក៏មានការចូលរួមយ៉ាងសកម្មក្នុងកិច្ចការជាច្រើនបាទឬក៏យើងហៅថាបុរសអាចធ្វើឲ្យបានស្ត្រីក៏អាចធ្វើនឹងបានដែរបាទជាពិសេសនោះគឺយើងឃើញថាមេដឹកនាំមួយចំនួនបាទដូចជាប្រទេសអាល្លឺម៉ង់ បច្ចុប្បន្នក៏មានមេដឹកនាំជាស្ត្រីបាទប្រទេសថៃបាទក៏ធ្លាប់មានមេដឹកនាំជាស្ត្រីបាទហើយប្រទេសអង់គ្លេសបាទក៏មានចាស់ស្ត្រីជាស្ត្រីបាទសុទ្ធតែជាស្ត្រីដែលមាននៅសក្តានុភាពបាទហើយទោះបីជាមិនមានប្រទេសមួយចំនួនដែលមិនមានស្ត្រីដឹកនាំប្រទេសពិតមែនក៏ប៉ុន្តែក្នុងគេហៅថាផ្នែកមួយចំនួនក៏ស្ត្រី លេចមុខប្រកួតប្រជែងជាមួយនឹងបរិយាកាសយើងផងដែរដូចជាប្រទេសបារាំងបាទបច្ចុប្បន្ននេះយើងឃើញថាអ្នកស្រីម៉ារីនលឺប៉ង់បាទក៏គឺជាបេក្ខភាពនារីមួយរូបដែលមានប្រជាប្រិយភាពដែលអាចនឹងក្លាយទៅជាបេក្ខភាពតំណាងរាស្ត្រសម្រាប់ប្រកួតប្រជែងយកកៅអីប្រធានាធិបតីនៅប្រទេសបារាំងបាទហើយយើងឃើញថាមុននោះទៀតគឺសហរដ្ឋអាមេរិកបាទក៏មានលោកស្រី Hillary Clinton ក៏លោកស្រីក៏ជាបេក្ខភាពដែលប្រកួតប្រណាំងផ្នែកដើម្បីដណ្ដើមយកនៅគេហៅថាកៅអីប្រធានាធិបតីជាមួយលោកដូណាល់ត្រាំផងដែរប៉ុន្តែគឺមិនបានទទួលជ័យជំនះប៉ុន្តែនេះក៏ជាការសបញ្ជាក់ថាស្ត្រីកំពុងតែចូលរួមយ៉ាងសកម្មនៅក្នុងកិច្ចការនយោបាយសង្គមសេដ្ឋកិច្ចវប្បធម៌ជាដើមហ្នឹងបាទហើយងាកមកប្រទេសកម្ពុជាយើងវិញគឺមួយរយៈចុងក្រោយនេះយើងឃើញថា
ស្ត្រីជាពិសេសគឺថាយុវជនបាទយុវជនឬក៏សកម្មជនជេនេរីហ្នឹងយើងឃើញមានភាពរងហានិភ័យមួយចំនួនបាទដែលពាក់ព័ន្ធទៅនឹងសកម្មភាពរបស់គាត់ណាបាទខ្ញុំឧទាហរណ៍ដូចជាលោកស្រីតេវ៉ានីជាដើមគឺឥឡូវត្រូវបានតឡាកាបាទចេញសាលក្រមឬក៏មិនតែមិនតាន់ជាពេញលេងទេគឺឲ្យអ្នកស្រីជាប់ទោស2ឆ្នាំ6ខែបាទបាទនេះគឺជាសញ្ញាណមួយដែលអាចឆ្លុះបញ្ចាំងថាកម្ពុជាយើងកំពុងតែដើរថយក្រោយបាទទៅនឹងការលើកកម្ពស់ស្ត្រីហ្នឹងណាទោះបីជាក្នុងផែនការយុទ្ធសាស្ត្ររបស់ឬក៏គោលនយោបាយរបស់រដ្ឋាភិបាលមានការលើកតម្កើងស្ត្រីក៏ដោយហើយក៏មាននៅមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនទៀតក៏កំពុងតែជាប់ពន្ធនាគារផងដែរបាទដែលជាការជាប់ពន្ធនាគារនេះទៀតសោតគឺត្រូវបានអន្តរជាតិក៏ដូចជាអង្គការសង្គមស៊ីវិលក្នុងប្រទេសហ្នឹងគឺថ្កោលទោសបាទហើយថ្មីថ្មីនេះគឺមានអង្គការចំនួន78អង្គការសង្គមស៊ីវិលបាទចំនួន78ទាំងជាតិនិងអន្តរជាតិហ្នឹងគឺថ្កោលទោសចំពោះរដ្ឋាភិបាលដែលឃុំឃ្លាំមន្ត្រីអង្គការសិទ្ធិមនុស្សហ្នឹងរួមជាមួយនឹងលោកស្រីតេវ៉ានីផងដែរបាទថាហើយឲ្យដោះលែងហើយត្រូវតែមានសំណងជំងឺចិត្តចំពោះពួកគាត់ទាំងនោះថែមទៀតផងបាទអញ្ចឹងជាដំបូងគឺខ្ញុំសូមរំលឹកប៉ុណ្ណឹងសិនបាទអរគុណច្រើនបាទអរគុណចាន់លូតឥឡូវនេះចាន់លូតបានលើកឡើងពីទស្សនវិជ្ជាទូទៅចំពោះស្ត្រីមិនថានៅប្រទេសកម្ពុជាមិនថានៅលើពិភពលោកទេឥឡូវនេះចង់ដឹងបន្តទៀតនឹងចង់ជម្រាបសួរទៅកញ្ញាភេងស្រីសតាក់ទងទៅនឹងសង្គមគ្រួសារក៏ដូចជាសង្គមជាតិនៅក្នុងប្រទេសកម្ពុជាយើងថាតើមានការគោរពនិងផ្ដល់តម្លៃទៅឲ្យស្ត្រីនឹងបានកម្រិតណាស់ហើយព្រោះអីយើងឃើញថាខ្មែរយើងនឹងមានទស្សនៈមួយថាស្ត្រីវិលចង្ក្រានមិនជុំយើងអត់ចង់ឲ្យកូននឹងទៅរៀនបានចេះដឹងអីទេខ្លាចកូននឹងមានស្នេហាអីអញ្ចឹងទៅអញ្ចឹងថាមកដល់បច្ចុប្បន្ននេះសង្គមសកលភាវូបនិយកម្មហើយសង្គមគ្រួសារក៏ដូចជាសង្គមជាតិនឹងបានផ្ដល់តម្លៃបើកចំហជើងមេឃឲ្យស្ត្រីនឹងបានចេញទៅប្រឡូកនៅក្នុងសង្គមនឹងបានកម្រិតណាស់ដែរចា៎ជាដំបូងខ្ញុំសិសសូមគោរពជំរាបសួរបងប្អូនជនមានជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសទាំងអស់សូមគោរពជំរាបសួរបងប្អូនអ៊ំពូមីងដែលកំពុងតាមដានស្ដាប់នៅស្ថានីយ៍វិទ្យុជាអ្វីដែលខ្ញុំសង្កេតឃើញនៅកម្ពុជាការផ្ដល់តម្លៃទៅដល់ស្ត្រីខ្មែរយើងឃើញថាវាមានភាពប្រសើរជាងមុនច្រើនប៉ុន្តែទន្ទឹមនឹងហ្នឹងក៏វាអាចមានចង់និយាយថាភាពមិនពេញលេញឬក៏មិនទាន់គ្រប់គ្រាន់ដល់ឡើយសម្រាប់ការផ្ដល់តម្លៃទៅដល់ស្ត្រីខ្មែរជ្រុងនៃការផ្ដល់តម្លៃទៅដល់ស្ត្រីខ្មែរហ្នឹងមានដូចជារដ្ឋាភិបាលគាត់បានព្យាយាមបង្កើតគោលនយោបាយច្បាប់តាក់ទងទៅនឹងច្បាប់រដ្ឋធម្មនុញ្ញអីផ្សេងផ្សេងហ្នឹងគឺគាត់ព្យាយាមបង្កើតគោលនយោបាយហ្នឹងមកដើម្បីលើកកម្ពស់តម្លៃស្ត្រីការចូលរួមរបស់ស្ត្រីនិងផ្នែកផ្សេងផ្សេងមួយចំនួនទៀតដែលផ្ដល់សំខាន់ទៅលើការលើកកម្ពស់សិទ្ធិស្ត្រីឬតម្លៃស្ត្រីហ្នឹងហើយមួយទៀតដែរតាក់ទងទៅនឹងការការចូលរួមអីផ្សេងផ្សេងឃើញថាមិនថាឡើយការអនុវត្តច្បាប់ឬក៏គោលនយោបាយរបស់រដ្ឋាភិបាលនេះឃើញថាសង្គមយើងទូទៅមួយចំនួនក៏គាត់បានសម្លឹងមើលឃើញពីតម្លៃរបស់ស្ត្រីក្នុងការចូលរួមក្នុងសង្គមមួយចំនួនដែរដូចជាការចូលរួមក្នុងសកម្មភាពសង្គមសេដ្ឋកិច្ចនយោបាយជាក់ស្ដែងបើសិនជាយើងមើលទៅខាងផ្នែកការអប់រំក៏មានការប្រសើរជាងមុនការចូលរួមក្នុងវិស័យនយោបាយឬក៏ផ្នែកផ្សេងផ្សេងមួយចំនួនទៀតអញ្ចឹងហើយនេះជាផ្នែកមួយយើងឃើញថាជាផ្នែកដែលវិជ្ជមានសម្រាប់ស្ត្រីហើយយើងអាចមើលឃើញទូលាយជាងនឹងទៀតចំពោះការអក់លើកតម្លៃរបស់ស្ត្រីប៉ុន្តែទន្ទឹមនឹងហ្នឹងខ្ញុំចង់បញ្ជាក់មួយទៀតដែរថាស្ត្រីបច្ចុប្បន្នគឺនៅតែទទួលរងនឹងការរើសអើងឬក៏ការមិនផ្ដល់តម្លៃឬក៏ការគ្រប់សិទ្ធិគាត់ពេញលេញឡើយទេខ្ញុំហ៊ាននិយាយបែបនេះទី1ជាការសង្កេតរបស់ខ្ញុំផ្ទាល់ហើយនឹងមានទិន្នន័យស្រាវជ្រាវមួយចំនួនដែលបានបង្ហាញថាសង្គមខ្មែរគឺមិនទាន់ផ្ដល់តម្លៃឲ្យស្ត្រីពេញលេញឡើយទេជាក់ស្ដែងបើសិនជាយើងមើលនៅក្នុងទិន្នន័យមួយចំនួនដែលតកតងទៅនឹង
cao bồm dân khơi thè bờ sân chỉ tên đền đây được bờ JICA không sang bị bòn đập bẫy sập tray được của chị Khmer xây để quạt che só được quạt ai giờ sập xây sập só được cả anh em xây nữa miên chặt sập bay chỉ của mối phe rồi bên tay khang khang bộ ro được của Khmer bao bánh quạt miên đồ hồ đập đập tay sập mối cho buôn phe rồi chẳng những khơi thập hiệp khó khăn mối đầu viên này cao rum trung tôi mối để tha vì miền bị so mà hiệp đầu viên sợi nung bỏ rõ nơi không sung công của mày hay môi vinh tiết đáy bởi xin dì dương tệ tôn tình đừng bởi phết ca nghỉ bởi xin dì dương xin lăng mơ là cả nạ xâm mánh thôi mà nè ủ tư hoa tha ca nghỉ để tệ tôn nâng sẽ tệ cạch bảo bọn đôi chìa ca nghỉ xâm nông rồi có ca nghỉ ca mạc co ca mạc ca nghỉ rung chạy rồi ca nghỉ xinh xinh đài là sung công mình toàn sơ chìa bỏ đầm lại quạt khăn nút cứ bởi xin dì dương mơ tên này môi rồi bỏ CAOE ឆ្នាំ 2016 គេបានបង្ហាញតកតងទៅនឹងការធ្វើការងាររបស់ស្ត្រីនិងបុរសដែលគេប្រៀបធៀបទៅនឹងចំណូលរបស់ពួកគាត់ដែលធ្វើការងារជាកម្មករសំណង់អញ្ចឹងឃើញថាមានរហូតដល់17%ដែលស្ត្រីទទួលបានចំណូលតិចជាងបុរសអញ្ចឹងយើងឃើញថាតើខាងក្រោយហ្នឹងវាមានមូលហេតុអីវិញបានជាសង្គមផ្ដល់តម្លៃឲ្យគាត់បែបហ្នឹងហើយតកតងនឹងផលប្រយោជន៍ឯផ្សេងផ្សេង ស្ត្រីនៅបានផលប្រយោជន៍ធៀបនឹងបុរសនៅមានភាពតិចជាងអញ្ចឹងជាទស្សនៈមួយចំនួនដែលខ្ញុំធ្លាប់ដឹងដែលខ្ញុំធ្លាប់ឮឬក៏ខ្ញុំទទួលបានតាមរយៈការសាវជ្រាវរបស់ឯកសារគេមួយចំនួនដូចជានៅវិនរ៉កគេបញ្ជាក់មូលហេតុមួយចំនួនដែរតកតងទៅនឹងរូបភាព ភាពខុសគ្នារវាងបុរសនិងស្ត្រីដូចជាគេមើលឃើញថាស្ត្រីគាត់ទន់ខ្សោយគាត់ធ្វើការងារបានតិចតួចហើយការទៀមទាការតស៊ូមតិរបស់គាត់មិនត្រូវបានគេឲ្យតម្លៃទេបើសិនជាជាក់ស្ដែងគាត់ធ្វើការងារជាកម្មករសំណង់គាត់បានប្រាក់ចំណូលតិចហើយគាត់ទទួលរងនឹងការរំលោភបំពានខ្ពស់ជាងបុរសទៀតអញ្ចឹងបើសិនជាមើលភ្ជាប់ជាមួយទៅនឹងមួយដែរស្ត្រីដែលគាត់ធ្វើការជា ជាកម្មករសំណង់មានមើលទៅគឺរហូតដល់32%គាត់ទទួលរងនៅអំពើហិង្សានិងការរំលោភបំពានផ្លូវភេទផ្លូវកាយនិងផ្លូវអារម្មណ៍អញ្ចឹងយើងឃើញហើយថាតើមូលហេតុទាំងនេះវាបណ្ដាលមកពីកត្តាអីខ្លះដែលធ្វើឲ្យស្ត្រីនៅទទួលរងការរំលោភបំពានការរើសអើងឬការមិនឲ្យតម្លៃដូចនេះដែរ ហើយខ្ញុំចង់បញ្ជាក់ចំណុចមួយទៀតដែរតកតងទៅនឹងការចូលរួមក្នុងសង្គមនិងនយោបាយសម្រាប់ជាស្ត្រីគាត់មានសម្ពាធច្រើនពីគ្រួសារនិងសង្គមជាក់ស្ដែងជាទូទៅគាត់បើសិនជានិយាយតកតងនឹងការចូលរួមក្នុងសង្គមដូចជាបងលើកសុភាសិតមួយដែលនិយាយថាស្ត្រីគាត់មិនវល់ចង្ក្រានមិនជុំ ឬក៏មួយទៀតស្ត្រីទន់ខ្សោយមួយមិនជ្រៅទៅមិនឆ្ងាយនេះជាសិទ្ធិជាផ្នត់កំណត់ឬក៏ជាភាសាដែលដាក់ជាប់វិជាជនខ្មែរមួយចំនួនតាំងពីសម័យដើមរហូតមកដល់បច្ចុប្បន្នអញ្ចឹងយើងឃើញថាតើផ្នត់កំណត់នឹងបានជះឥទ្ធិពលអ្វីខ្លះដល់ស្ត្រីខ្មែរឬក៏ប្រជាពលរដ្ឋខ្មែរជាក់ស្ដែងខ្ញុំជាស្ត្រីខ្មែរម្នាក់ដែរខ្ញុំ ត្រូវទទួលរងនៅវាមិនជាអីជាលក្ខណៈធំដូចជាទូទៅទេតែសំខាន់ជាជាក់ស្ដែងក្នុងគ្រួសារខ្ញុំអញ្ចឹងខ្ញុំមានថាតើមួយមិនជ្រៅទៅមិនឆ្ងាយឬក៏ការបង្វល់ចង្ក្រានមិនជុំនឹងធ្វើឲ្យធ្វើស្ត្រីប៉ះពាល់អ្វីខ្លះតកតងនឹងឱកាសការអប់រំការបញ្ចេញមតិសិទ្ធិនិងមុខនិងអំណាចស្ត្រីភាពគាត់មួយចំនួនគឺត្រូវបានរឹតបន្តឹងដែរអញ្ចឹងក្នុងចំណុចហ្នឹងតើយើងមើលឃើញថា វាបណ្ដាលមកពីអីខ្លះដែលធ្វើឲ្យស្ត្រីនៅតែទទួលរងនៅការមិនឲ្យតម្លៃហ្នឹងអញ្ចឹងបើសិនជាយើងមើលក្នុងសង្គមភាគច្រើនគ្រួសារគាត់មិនចូលចិត្តឲ្យយាយចាំគាត់ចង់ឲ្យកូនគាត់ឬក៏កូនស្រីរបស់គាត់ដើរហើរឆ្ងាយរៀនចេះដឹងខ្ពង់ខ្ពស់ឬក៏អាចនិយាយថាគាត់ចូលក្នុងសង្គមឆ្ងាយអីអញ្ចឹងខ្លាចគាត់មានរឿង ថាអសន្តិសុខចង់និយាយថាគាត់មិនសុវត្ថិភាពគាត់ត្រូវជួបគេការបោកប្រាស់មកគេឬក៏ទៅទទួលរងនៅបញ្ហាផ្សេងៗដែលគាត់បារម្ភជាការបារម្ភឬក៏ជាការភ័យខ្លាចសម្រាប់គ្រួសារចំពោះកូនស្រីអញ្ចឹងគាត់មិនចង់ឲ្យទៅឆ្ងាយហើយមួយទៀត
mặt bằng các trang mình tên bác sinh chìa phát cầm nhật nâng căn đại dịch rìa đài bác sinh chìa dương mơ khuyên tha vì miền là năng men hay môi trường luôn thở băng cả bật thói bên tay dương nâu tầm miền hay xung khăn môi tiện nốt tẹo tông nâng các môi trường luôn cư sật trầy trâu chuyển nhẹ từ tù bần tục chung bố cổ xe đưa tiêu hoa tha sật trầy trâu rộp tâu thuộc cái kẹp tê trâu nâu nông tê trâu chuyển nhẹ rộp chung nâu đồng bây cổ xe nâng bạch bán cư dương nơi tầm miền khơi hai ta xung công dương miền trào nâng cơ lại nâng bà, sẽ xó xong cảm thịnh mấy sẽ xó mà lượng lại thà sạch trầy nâng nghe nâng chanh báo kê nghe nâng trợ bán kì luông lâu hay tôn trị anh chẳng thà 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 hạt vấy bán gì tức chất sạch trầy nâng nghe nâng trợ bán kì báo ra nghe nâng chanh báo kê nâng bởi chúm bố bánh hà ní dương mình mình chẳng thà quạt nâng chi sợi dây tuần sau dự sợi dây tuần trì bên tai sừng cúm mưa từ quạt khinh chẳng ta suốt hè mặt này thôm để thua ở quạt ở thi hoa tham miên sợi dây môi chừng nuốn ai miên bánh hè bị chôm tẹt tông từ nâng ca tranh bao kê cả thua ấy môi thở kê kê bảo anh kê xem xem ta mò bên mũi hè này tẹt tông cả ta chìm nẹt đắng cứu xe rồi gọi từ bộ xem xem là quạt từ tua rồng chẳng dương mưa tẹt tông nâng ca tranh bao kê nghi tuần sau chẳng suốt quạt hát ở vậy băng qua từ tua rồng nữ bánh hạt ngọt nằng chẳng như mưa khi na tẹt tông chấm nẹt đằng ta qua từ tua ban chấm nẹt đằng không cầm đặt na qua từ tua băng cục ron cục ron được ca quan tôi xem cục ron hai nơi sầm nạp quan chẳng chụp này mùi đẹp bẹp con kia đài bà ở quân sài sơn lần này bà đi sầm ra ca to su một tệ bài bạ hăng xa vịnh sầm ra từ tây cam chia bạch bắn thật ta mưa khơi và đi mưa khơi tha sùng cung Campuchia rồi thải bàn nước bàn đo đầm lầy đo cầm đất nái đầm đạp với những bàn khơi nhảy phía trên này cá to su một tệ tẹt to những riêng cá gấp sệt menu cá tiêm tia sệt lầm nơi thải nước phía trên cứ sệt trái tranh mục to su khang chương bờ đo thật tiền đường thả ta sùng cung Campuchia bạch bón đo đầm lầy đo quật không cầm đất nái đấy cha chị đừng bỗng ạ nhưng chúng tôi chuẩn bị sửa đổi chương trình chia tiếng Anh để cập bung tại tạm đan lập nền thành nghiệp sự tham gia vào chia đồng bóng nhưng sôm lực tiện tôn chỉ muốn nâng bài bật tu tập bảo sự trời nó không sung công cam chia những khi tha sự trời để quạt nó sự trời để quạt nó không sung công cam chia nữa cứ viêm miên bài mang chia ra hơn miền tên bà thiệp tình nâng bà ra. Đại khả năng lúc, tam bà bài ca đài lúc rưu kèm lấy anh sạc xa xa chơi tiện tôn cho mùi nâng sạch thàn ở phía sạch trầy đài nó khả năng với tế Campuchia ca bì chân nằm bì bọn đọc bàm nâng tiện tôn cho mùi nâng dụng bì chân nâng ca nghe. Nhưng chẳng dân khơi nha khả năng chùm nào mẹ đài ai thua ca nghe bàn đài chân lọc bì đài miên bà mạng chân bà bôn liên nâng nâng cứ khả năng nâng miên hà s hay nhận để cho rùm thuê ca nghe đòi pra cầm lắng nâng cứ miên lô tật đòi chương phẩm phơ liên nhé đài khăn lúc miên chất sắp phẩm phơ chạy phẩm bấy phía rối cứ chia sạch trái phòng này nhưng chẳng dân khơi anh tha sạch trái cứ gọt bàn cho rùm chẳng chẳng đấy nó không sẵn cung của đôi chia nó không ca nghe mà chừng luôn để nó không ca nghe mà chừng luôn nó không ca nghi mà chừng luôn nâng nhưng chẳng bởi dương cử bởi sao dương cử lây tùm mơ vì cô là dụ bài bàn rõ tha phía bà vinh không cô dụ bài bàn rõ tha phía bà quát có bàn đặt đấy không đặt chìa cô dụ bài đấy không ca lơ cầm bùa sạch trây nó không bì xay nó dụ bài chìa bì xách cứ bàn đặt bài cập hiệp rồi gọi khao cô ta chìa sạch trây nâng nó tam không sống cắt nó tam không sống cắt phòng đấy đội chia tiệp được giá không được có chia chấm tốc phun tìm buồn tìm tìm anh chẳng chẳng nhưng với khang tha ở chấm luôn sạch tay để miên nó không nóng nó không nóng khang ở nay ở sạch tha ban mà chấm luôn tiện nó có gọi miên ở cả đã sạch tay nó trôi được không này chẳng ở nhưng khang tha ở sạch tay nó cứ tạo ban kề lực cầm buộc gọi ban chia ra trường muốn hay bờ ở chia lại top chấm buồn đứng sầm nua ở đây xưa tha ta trong khi thà cô hiệu bài bảo đọc thải bán lên cùng pua sạch trầy nó đang cầm đặt đấy không
ក្នុងរយៈពេលនៃការតស៊ូមតិរបស់ពួកគាត់នឹងមានការបង្ក្រាបឬមួយក៏យកចិត្តទុកដាក់នៅពេលដែលគាត់ចេញធ្វើសកម្មភាពតវ៉ាម្ដងម្ដងនឹងឲ្យមានការទទួលរយៈតែត្រឹមត្រូវមិនមានការបង្ក្រាបនោះទេថាតើមើលឃើញបែបណាដែរនៅពេលដែលគាត់ចេញតស៊ូមតិម្ដងម្ដង យើងឃើញត្រង់ចំណុចនេះតើតើជាមួយនឹងគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការដាក់ស្ត្រីបើស្អីយើងក៏លើកទៅមើលស្ថាប័នធំៗមួយចំនួនក៏យើងឃើញមានថាមានការដាក់ស្ត្រីនឹងចូលទៅក្នុងនឹងដែរប៉ុន្តែទៅវិញតាមទស្សនៈជាក់ស្ដែងអ្វីដែលខ្ញុំមើលឃើញការដាក់នឹងវាគ្រាន់តែបើស្អីយើងមើលទៅវាគ្រាន់តែជាការលម្អសួនណាពេលដែលគាត់ដាក់ទៅបានបង្ហាញថាគាត់នឹង បានលើកកពស់លើកស្ទួយស្ត្រីដែរប៉ុន្តែធៀបពិតយើងមើលឃើញថាស្ត្រីក៏គាត់មិនទាន់មានសិទ្ធិសម្រេចចិត្តពិតប្រកបទេមិនថានៅក្នុងស្ថាប័ននៅតាមមូលដ្ឋានឃុំសង្កាត់ហើយក៏ដូចជាស្ថាប័នធំៗនៅជួររដ្ឋាភិបាលហ្នឹងក៏យើងមិនទាន់ឃើញមានស្ត្រីមានការសម្រេចចិត្តពិតប្រកបដែរអញ្ចឹងស្ត្រីធ្វើការនៅក្រោមការបង្គាប់បញ្ជាគេដល់ហើយអញ្ចឹងនេះជាចំណុចមួយដែល ស្ត្រីអាចទាន់បានទទួលនៅសិទ្ធិពេញលេងក្នុងការសម្រេចចិត្តការងារសង្គមក៏ដូចជានយោបាយនៅឡើយទេនឹងអ្វីខ្ញុំមកឃើញចំណុចទី2តកតងជាមួយនឹងការតស៊ូមតិរបស់ស្ត្រីតកតងនឹងការធ្វើបាតកម្មរបស់ស្ត្រីអញ្ចឹងដោយសារតែឆ្នាំ2016ខ្ញុំមកឃើញថាដោយសារតែមានកម្លាំងនៃស្ត្រីនឹងក៏ធ្វើការចូលរួមបាតកម្មការតស៊ូមតិអញ្ចឹងរដ្ឋាភិបាល កាលពីឆ្នាំ2016ហ្នឹងខ្ញុំឃើញខាងអគ្គនាយកឋាននគរបាលជាតិហ្នឹងគឺប្រកាសជ្រើសរើសប៉ូលីសដែលជាស្ត្រីអញ្ចឹងទីមួយវាអាចជួយនៅពេលដែលគាត់បានជ្រើសរើសប៉ូលីសដែលជាស្ត្រីហ្នឹងបានអញ្ចឹងនៅពេលដែលស្ត្រីដែលគាត់ទៅធ្វើបាតកម្មហើយអញ្ចឹងគាត់អាចយកជាប៉ូលីសដែលជាស្ត្រីខ្លួនឯងហ្នឹង គាត់ទៅជួយទៅស្ត្រីស្កាត់វិញអញ្ចឹងមានន័យថាវាអត់ប៉ះពាល់ដល់ការរំលោភបំពានទៅលើនារីទេបើសិនជាអ្នកដែលប៉លីសនឹងជាបរោះវិញអញ្ចឹងវាអាចធ្វើឲ្យមានការរំលោភសិទ្ធិតាក់ទងជាមួយនឹងគេហៅពាក្យមួយទៀតថាការរំលោភបំពានផ្លូវភេទណាប៉ុន្តែវាប៉ុន្តែគេប្រើពាក្យមួយវាមិនសមទំនងនឹងការចាចាអញ្ចឹងវាអានឹងវាជាបញ្ហាមួយដែរអញ្ចឹងឃើញថារដ្ឋាភិបាលបានបង្កើតឲ្យកូនយុបាយដើម្បីជ្រើសរើស ប៉លីសនឹងជាស្ត្រីដើម្បីទៅទប់ស្កាត់នឹងអានឹងបើយើងមើលទៅវាជាចំណុចវិជ្ជមានមួយដែរក្នុងការការពារអសត្រីការពារស្ត្រីនឹងលើកដំកើងស្ត្រីដែរអញ្ចឹងមានតែគាត់ឲ្យតម្លៃលើស្ត្រីដែរប៉ុន្តែផ្ទុយទៅវិញបើសិនជាយើងមើលទៅលើតាក់ទងជាមួយនឹងនារីដែលគាត់តវ៉ារឿងដីធ្លីអីជាដើមហ្នឹងគឺយើងអត់ទាន់ឃើញមានការផ្ដល់យុត្តិធម៌នៅឡើយទេសម្រាប់នារីសម្រាប់គាត់ជាស្ត្រីហ្នឹងគឺនៅមានចំណុចខ្វះខាត ជាប្រធានបាទអរគុណកញ្ញាលីវរីបាទនេះចង់ជម្រាបសួរទៅច័ន្ទលូតម្ដងថាបើយើងប្រៀបធៀបពីសង្គមកម្ពុជានិងសង្គមនៅឥណ្ឌានឹងឃើញថាស្ត្រីខ្មែរមានស្ថានភាពល្អប្រសើរច្រើនជាងស្ត្រីដែលនៅឥណ្ឌាប៉ុន្តែយើងនៅឃើញថានៅតែមានការរើសអើងមួយចំនួននៅឡើយដែលមិនទាន់ចេញផុត ចូលដោយសង្គមអឺរ៉ុបស្ត្រីគឺមានសិទ្ធិចង់ខ្លាំងជាងបរិបទទៀតមិនថាការសម្រេចចិត្តធ្វើអ្វីមួយក្នុងសង្គមគ្រួសារក៏ដូចជានៅក្នុងសង្គមជាតិអញ្ចឹងចាន់លូតថាតើមិននៅជាប់កត្តាអ្វីខ្លះដែលធ្វើឲ្យការលើកកម្ពស់ស្ត្រីនៅកម្ពុជានឹងដូចជាមិនទាន់ឲ្យបានពេញលេញដល់ឡើយហ្នឹងបាទចំពោះស្ត្រីនៅកម្ពុជាយើងយើងឃើញថាគាត់កំពុងតែមានចលនាផុសផុលបាទជាពិសេសគឺពាក់ព័ន្ធទៅនឹងគេហៅថាសកម្មភាព ដើម្បីតវ៉ានៅទីក្រុងភ្នំពេញនេះដែលឡើងមកពីបណ្ដាខេត្តនានានោះភាគច្រើនគឺជាស្ត្រីហើយក៏មានកុមារក្នុងនោះផងដែរបាទហើយនៅពេលដែលគាត់ធ្វើការតវ៉ានេះទីសោតយើងសង្កេតឃើញថាមិនសូវជាមានការយកចិត្តទុកដាក់ រក្សានៅគេហៅថាសន្តិសុខសុវត្ថិភាពរបស់ពួកគាត់ទេបាទពីអាជ្ញាធរណាបាទហើយថែមទាំងមានការរំលោភបំពានទៅលើពួកគាត់ឬក៏អាចជាការធ្វើទុកបុកម្នេញឬក៏ជាការគំរាមកំហែងពួកគាត់ថែមទៀតផងហើយនៅពេលដែលគាត់ឡើងមកតវ៉ានៅទីក្រុងភ្នំពេញនេះគឺយើងហាក់ដូចជាមិនសូវឃើញខាងរដ្ឋាភិបាលយកចិត្តទុកដាក់ក្នុងការផ្គត់ផ្គង់ឬផ្ដល់នៅទីតាំងណាសមស្របបាទសម្រាប់ឲ្យពួកគាត់ មានការស្នាក់នៅសមរម្យណាបាទអានេះគឺយើងឃើញទិដ្ឋភាពជាក់ស្ដែងអញ្ចឹងបាទហើយថ្មីៗនោះគឺយើងឃើញមានការប្រើប្រាស់នៅ
កងកម្លាំងនឹងដើម្បីទប់ទល់នឹងបាតកម្មនឹងក៏មានលក្ខណៈមិនសមរម្យផងដែរបាទគឺជាយកកងកម្លាំងជាបុរសបាទហើយដែលមិនមាននៅជំនាញវិជ្ជាជីវៈច្បាស់លាស់ទៀតយកមកទប់ទល់នឹងពួកគាត់បាទហើយដែលយើងឃើញនៅទស្សនវិជ្ជាជីវៈនឹងគឺអ្នកកងកម្លាំងឬក៏អាជ្ញាធរទាំងនោះត្រូវបានប្រើប្រាស់នៅខាងសាមកលើពួកគាត់ថែមទៀតផងបាទហើយ កតាបាទដែលគេហៅថាប្រជាពលរដ្ឋយើងមួយចំនួនបាទមិនទាំងអស់ទេគឺគាត់នៅមានផ្នត់គំនិតថាស្ត្រីគឺវល់ចង្ការមិនជុំឬក៏គាត់មិនសូវផ្ដល់តម្លៃឲ្យស្ត្រីហ្នឹងអានេះជាបើយើងគិតទៅជាគេហៅថាផ្នត់គំនិតបុរាណបាទរបស់មនុស្សមួយចំនួនហ្នឹងណាប៉ុន្តែអ្វីដែលសំខាន់នោះគឺរដ្ឋាភិបាលយើងត្រូវតែពង្រឹង គេហៅថាប្រព័ន្ធច្បាប់បាទយើងធ្វើឲ្យប្រព័ន្ធច្បាប់មួយដែលមាននៅគេហៅដាក់ចេញនូវគោលនយោបាយហើយត្រូវមានការអនុវត្តឲ្យបានច្បាស់លាស់ទៀតបាទឧបមាថាក្នុងកូតានៃការដាក់សមាសភាពស្ត្រីចំនួន 50%ឬក៏40%នៅក្នុងក្រសួងស្ថាប័នមួយយើងត្រូវតែកំណត់បាទហើយយើងអនុវត្តឲ្យបានទៀតហើយកូតានេះដើម្បីឲ្យការអនុវត្តនោះមានប្រសិទ្ធភាពលុះត្រាតែយើងចេញជាច្បាប់បាទ ចឹងជាច្បាប់ណាយើងឃើញថាបច្ចុប្បន្នអង្គការសង្គមស៊ីវិលមួយចំនួនក៏កំពុងតែប្រើប្រាស់នៅគោលនយោបាយនឹងដែរបាទក្នុងការលើកកម្ពស់ស្ត្រីណាឧបមាថាខាងក្រមឬក៏អង្គការណាមួយដែលមានបំណងគេថាដាក់ប្រពោសឬក៏ការស្នើសុំហ្នឹងគឺត្រូវតែខាងម្ចាស់ចំនួនហ្នឹងគឺគេកំណត់ថាស្ត្រីត្រូវតែ 40%ឬក៏50%បាទអញ្ចឹងណាអញ្ចឹងបើសិនជាក្នុងប្រពោសនឹងដែលមានចំនួនស្ត្រីគ្រប់ចំនួននៃគេកំណត់ហើយហើយលក្ខខណ្ឌនៃទទួលបានទៀតល្អទៀតហ្នឹងគឺប្រពោសនឹងអាចចប់ហើយបាទហើយយើងឃើញថាមានអង្គការជាច្រើនបាទគឺកំពុងតែលើកស្ទួយនៅឬក៏លើកតម្កើងនៅស្ត្រីហ្នឹងផងដែរបាទហើយចំពោះស្ត្រីមួយចំនួនទៀតបាទដែលកំពុងតែរងគ្រោះហ្នឹង ក្រមរូបភាពជាច្រើនដែលយើងឃើញថារដ្ឋាភិបាលគួរតែមានវិធានការជាបន្តបាទខ្ញុំសូមលើកអំពីទិដ្ឋភាពបច្ចុប្បន្ននេះយើងឃើញថាក្នុងមួយថ្ងៃមួយថ្ងៃគឺករណីរំលោភផ្នែកសន្តិសុខសេពសន្តិវៈហ្នឹងគឺកើតឡើងមិនក្រោមពីទៅ3ករណីទេក្នុងមួយថ្ងៃណាហើយជាការរំលោភសេពសន្តិវៈនេះទៅសោតគឺអាចមានដល់ការសម្លាប់បាទហើយការសម្លាប់នោះគឺក្នុងរូបភាពដែលយើងមើលទៅគឺសាហាវយងឃ្នងមែនតើបាទដែលនេះគឺជាស្ត្រី ក្នុងនាមគាត់ជាស្ត្រីហើយជាយុវជនឬជាយុវវនារីហ្នឹងគឺកំពុងតែរងហានិភ័យនៅពេលណាដែលគាត់គេហៅថាស្ថិតនៅក្នុងស្ថានភាពមួយដាច់ឯងឬស្ថានភាពមួយដែលស្ថិតដែលគ្រោះថ្នាក់ហ្នឹងបាទអញ្ចឹងទីហើយទី2នោះគឺពាក់ព័ន្ធទៅនឹងគេហៅថាការចាញ់បោកមេខ្យល់បាទយើងឃើញថាស្ត្រីមួយចំនួនត្រូវបាន មេខ្យល់ហ្នឹងគឺពូតផលគាត់ថាយកទៅបម្រើការងារនៅក្រៅប្រទេសអីចឹងណាបានប្រាក់ខែច្រើនអីចឹងទៅគាត់ក៏លងជឿបាទលងជឿហើយនៅពេលដែលទៅដល់គេថាដល់ទីកន្លែងដែលគេបានណែនាំគាត់បែរជាមិនមានអ្វីដែរដូចតែគាត់ចង់បានគឺបែរជាគេថាធ្វើជាទរណកម្មផ្លូវកាយផ្លូវចិត្តឬក៏ផ្លូវភេទទៀតផងបាទហើយថែមទៅមានការបង្អត់អាហារទៀតផងយើងឃើញជាក់ស្ដែងនេះស្ថានទូតខ្មែរយើងនៅក្រៅប្រទេសហ្នឹង នៅម៉ាឡេស៊ីជាដើមបានអន្តរាគមន៍បាទច្រើនករណីដែរពាក់ព័ន្ធនឹងស្ត្រីហ្នឹងដែលត្រូវបានយកទៅបម្រើការនៅក្នុងផ្ទះហ្នឹងបាទហើយត្រូវបានចាប់ទាំងធ្វើបាបឬក៏គេហៅថាធ្វើទុកបុកម្នេញឬក៏មានការរំលោភផ្លូវភេទជាដើមទៀតផងបាទទី3នោះគឺគេហៅថា បុគ្គលដែលប្រព្រឹត្តនៅបទល្មើសហ្នឹងណាបាទມັນរៀងចាលវាអាចទី1គេហៅថាសំណងបាទសំណងដើម្បីលុបបំបាត់នៅឬក៏សម្រានទោសកំហុសបាទឬក៏ទី2នោះគឺពាក់ព័ន្ធទៅនឹងគេហៅថាកង្វះការយល់ដឹងផ្នែកច្បាប់របស់អ្នកអនុវត្តច្បាប់ហ្នឹងបាទហើយទី3នោះគឺគេហៅថាជាការរើសអើងបាទជាការរើសអើងស្ត្រីមួយដែរ ហើយដែលដូចជាការជំរុញឲ្យការប្រព្រឹត្តនៅបទល្មើសឬក៏ហិង្សានៅក្នុងគ្រួសារឬក៏ហិង្សានៅទៅលើស្ត្រីហ្នឹងកាន់តែមានចានឡើងចានឡើងបាទនេះគឺជាចំណុចមួយចំនួនដែលរដ្ឋាភិបាលគួរតែពិចារណាហើយយើងត្រូវតែមានវិធានការឲ្យបានតាន់ពេលវេលាផងដែរបាទជៀសវាងនៅការ
គេហៅថាហានិភ័យកាន់តែធ្ងន់ធ្ងរធ្ងន់ធ្ងរថែមទៅទៀតបាទបាទអរគុណចាន់លោកសាជាថ្មីបាទនេះមានសំណូមពរយ៉ាងម៉េចទេដើម្បីធ្វើយ៉ាងណាឲ្យស្ត្រីកម្ពុជានឹងគេចផុតពីការរើសអើងនិងទទួលនឹងការថ្មីជំរុញតម្លៃរបស់ស្ត្រីនឹងឲ្យស្មើនឹងបរិយដែលយើងបានឃើញហើយនៅបណ្ដាប្រទេសគេជឿលឿននឹងគឺស្ត្រីនឹងមានសិទ្ធិពេញលេញស្មើនឹងបរិយដែរនោះបាទចាអរគុណបងសម្រាប់សំណួរជាដំបូងបើសិនយើងមើលទៅលើស្ថានភាពស្ត្រីម្ដងទៀតទៅលើប្រទេសកម្ពុជាយើងយើងឃើញថាស្ត្រីគឺមិនទាន់បានយកចិត្តទុកដាក់ខ្លាំងទេពីរដ្ឋាភិបាលក្នុងការលើកកម្ពស់ស្ត្រីនៅក្នុងការតស៊ូមតិឬក៏ការតវ៉ានានាដូចដែលយើងបានឃើញពីស្ត្រីបង្កក់ដែលត្រូវបានធ្វើបាបអំពីសំណាក់ក្រុមអាជ្ញាធរដែលគាត់ជាបរិសុទ្ធមានការចាប់ចងឬក៏ចាប់អូសទាញអីអញ្ចឹងដើម្បីឲ្យមានការលើកកម្ពស់ស្ត្រីនៅក្នុងសង្គមខ្មែរខ្ញុំគិតថាមានពីរចំណុចចំណុចទី1គឺយើងត្រូវមើលទៅលើស្ត្រីខ្លួនឯងអញ្ចឹងក្នុងនាមយើងជាស្ត្រីយើងធ្វើម៉េចខិតខំប្រឹងប្រែងឲ្យខ្លួនឯងនឹងរឹងមាំដើម្បីសង្គមហើយយើងព្យាយាមផ្លាស់ប្ដូរផ្នត់គំនិតដែលសង្គមខ្មែរមួយចំនួននៃគាត់ប្រជាជនខ្មែរមួយចំនួននៃគាត់តែងថាស្ត្រីបង្វិលចង្ក្រានមិនជុំអញ្ចឹងកាលពីសម័យមុនបង្វិលចង្ក្រានមិនជុំទេដោយសារតែចង្ក្រាននឹងនៅជាប់ម្ចាំងតែឥឡូវសម័យនេះចង្ក្រានចង្ក្រានគេហ៎អញ្ចឹងខ្ញុំគិតថាអាចបង្វិលជុំហើយអញ្ចឹងបើយើងធៀបទៅនឹងស្ត្រីកាលពីសម័យមុនគាត់នៅមានផ្នត់គំនិតចាស់ចាស់បរាណឡើយគាត់អត់ទាន់មានទទួលបានសាលារៀនគ្រប់គ្រាន់ទេប៉ុន្តែបើយើងក៏លេខទៅមើលស្ត្រីដែលមាននៅក្នុងសម័យហ្នឹងគឺគាត់ទទួលបានការអប់រំច្រើនគាត់មានភាគរយច្រើននៅក្នុងការទទួលបានការអប់រំទាំងនៅក្នុងវិស័យសេដ្ឋកិច្ចវិស័យនយោបាយជាពិសេសគឺចូលរួមការងារសង្គមផងដែរអានឹងចំពោះស្ត្រីខ្លួនឯងអញ្ចឹងយើងមើលឃើញថាស្ត្រីក៏គាត់មានការនេះច្រើនប៉ុន្តែទន្ទឹមនឹងការកើនឡើងនៃចំនួនស្ត្រីដែលគាត់មានការចូលរួមក្នុងសង្គមក៏ដូចជានៅក្នុងស្ថានភាពនយោបាយអីក៏ដោយខ្ញុំគិតថាវាល្អប៉ុន្តែចំណុចនឹងដែរក៏ត្រូវតែមានការលើកទឹកចិត្តពីរដ្ឋាភិបាលដែរទន្ទឹមនឹងស្ត្រីខ្លួនឯងមានសមត្ថភាពហើយក៏ត្រូវការជួយជំរុញពីរដ្ឋាភិបាលផងដែរអញ្ចឹងរដ្ឋាភិបាលត្រូវតែយកចិត្តទុកដាក់ចំពោះស្ត្រីនៅក្នុងការលើកកម្ពស់ឲ្យស្ត្រីនឹងចូលរួមនៅក្នុងវិស័យនយោបាយហើយចូលរួមនៅក្នុងវិស័យសេដ្ឋកិច្ចអីជាដើមអញ្ចឹងបើសិនយើងមើលឃើញនៅសប្តាហ៍ថ្ងៃនេះគឺស្ត្រីគឺអត់ទាន់បានឲ្យតម្លៃខ្ពស់នៅឡើយទេពីរដ្ឋាភិបាលក្នុងការចូលរួមក្នុងការសម្រេចចិត្តរឿងប្រទេសជាតិត្បិតតែមានការដាក់កូតាស្ត្រីចូលរួមនៅក្នុងការងារនយោបាយឬក៏ថ្នាក់ខ្ពស់ខ្ពស់នឹងក៏ពិតមែនប៉ុន្តែឃើញថាស្ត្រីគឺគាត់មិនទាន់មានការសម្រេចចិត្តប្រកបទេជាងគាត់នៅតែទទួលការស្ដាប់បញ្ជាពីគេអញ្ចឹងជារួមដើម្បីឲ្យយើងជាស្ត្រីអ្នកមានសក្តានុពលនៅក្នុងសង្គមក៏ដូចប្រទេសគេដែរអញ្ចឹងយើងជាស្ត្រីត្រូវតែក្លាហានហើយត្រូវតែពង្រឹងខ្លួនឯងធ្វើម៉េចដើម្បីឲ្យគេនឹងទទួលស្គាល់ពីតម្លៃនៃស្ត្រីបាទអរគុណវ៉ារីចុងក្រោយនេះដែរចង់ជម្រាបសួរទៅកញ្ញាស្រីសថាតាមានសំណូមពរបែបណាទេដើម្បីធ្វើយ៉ាងណាឲ្យស្ត្រីកម្ពុជានឹងមានតម្លៃស្មើទៅនឹងបុរសចា៎អរគុណបងតកតងទៅនឹងការសំណូមពរខ្ញុំពិតជាចង់ឲ្យមានការផ្លាស់ប្ដូរទី1យើងចាប់ដើមមើលពីការយល់ដឹងតកតងទៅនឹងសិទ្ធតកតងទៅនឹង gender ឬសមភាពវិសមភាពនិងសមធម៌នៅក្នុងដែរអញ្ចឹងយើងមើលឃើញថាតើផ្នែកទាំងអស់ហ្នឹងស្ត្រីខ្លួនឯងឬក៏ជាបុរសឬក៏ជាគ្រួសារឬក៏ជាប្រជាពលរដ្ឋខ្មែរទាំងអស់គាត់មានបានយល់ច្បាស់ហើយនៅទេតកតងនឹងសិទ្ធិរបស់គាត់នឹងតកតងនឹងសិទ្ធិដូចខ្ញុំរៀបរាប់ពីមុនហ្នឹងអញ្ចឹងទី1គឺត្រូវស្វែងយល់តកតងទៅនឹងសិទ្ធិតម្លៃនិងសេចក្តីថ្លៃថ្នូររបស់ស្ត្រីអញ្ចឹងអត់ចាំបាច់រើសបុគ្គលណាមួយមកស្វែងយល់ទេគឺទាំងអស់គ្នាទាំងស្ត្រីទាំងបុរសគ្រួសារនិងសង្គមជាទាំងមូលជាពិសេសរដ្ឋាភិបាលគាត់មានគោលនយោបាយគាត់មានគោលការណ៍ប៉ុន្តែសំខាន់តែគាត់ស៊ីជ្រៅចំពោះការអនុវត្តអីផ្សេងៗហើយនៅ
nâng sâm khăn mùi nâng đài nhưng cứ bùng rừng nâng cài dốt đấng chùm nét đấng đẹp bẹp bọn hay mùi tiết đấy sự điên nâng chân này và đi gọi lược láng tệ tôn khai pháp đô khóa cầm nâng nhưng ta sẵn cung khóa máy quạt ở miền pháp cầm nâng bàn nạc lá chùm phố sạch trầy nhưng ở pháp cầm nâng nâng ta nâng bây tập bật to tầm mục tiết ta bị ẩn miền ẩn tập bồ à với chùm miền rưu gồ với chùm miền bàm nạc chùm phố sạch trầy bàn đai bởi sân dì dương mơ gà lòng máu pháp cầm nâng mùi chùm nôn đưa chìa cung bông chìa ẩn tập bồ chùm phố sạch trầy phía rồi bỏ sạch trầy cao đùm lại bỏ sạch trầy rưu gồ ca châu rùm xem xem nhưng mùi tiết cư dương thấu pháp đô phát cầm nật nâng tăng sạch trái khuôn ánh có mần trâu ở bậc khăn phía chọn phát cầm nật mùi chùm nôn này phố thang sạch trái khuôn ánh mùi chùm nôn nhưng mơ tới cư quạt bậc khăn khuôn quạt này mần trâm đã kê mơ mà mần quạt ít quạt mơ khuôn ánh điện chẳng mê tha phát này xâm khăn cư pháp đô phát cầm nật sạch trái bỏ khuôn dương chìa sạch trái khuôn ánh pháp đô phát cầm nật bổ rõ rưu cổ chì xoa mây rưu cổ chì mê cổ xa rưu cổ ếp xếm dánh dương thấu pháp đô cổ xa cũng chẳng đại xung cung chết môi trường mưu của thấu cam pháp đô nâng chẳng nhận hay tệ tô nâng chẳng nhận mưu tiết lơ cầm phố sận nó bê đầy dương vô, nó bê đầy dương đắng dương cho ruông tặng ác nhận mây lơ cầm phố sận rồi bỏ sật trầy hay ca cho ruông mấy miên vị thi xa chả mình tên bây cho ruông tặng ác nhận lâu dương khơi nha công tha lấy ca sạch trầy để quạt ở phía dìm tìm tìa bên tay dân khơi nha xung cung xì vớ bà chả bán qua cổ phương ở đa tùa nơi tì xâm khăn dù tớ đưa chị miên tù tì xâm khăn dân rõ thả bàn thiệt chung bố ở ca xoay hiệu rộng dân thua rưu gồ ca bà đàm lây rưu gồ ca bình chộp rưu ca cảm ơn thôn ca rưu án khơi nha xung cung xì vớ đa tùa sơ tại thông chiên rõ thả bàn thiệt nhưng dương thờ châu rung tình ốc này tên rốt thà bị ba xung cung xì vơ sật trái khuôn anh bổ rõ hẳn cửu xa dương thờ châu rung tình ốc này mới lưu cầm phố sinh hay chỉ chung cao ích đấy tệ tôn tình năng ca nó vô rốt thà bà nên chỉ rừng xâm khẳng bố thà ở xin chỉ dương mơ thà dương khơi mên sật trái có tiêm tiêu bổ rõ mùi chùm nguồn của quạt bàn dô đăng nâng cửu xa mùi chùm nguồn của quạt bàn ao dùm lấy từ lỡ côn xây ca dô đăng rưu cơ x rốt thay vì ba khu này thì ta quạt nắng ai chờ bầm pinh đầm râu ca ở quay đại chia này xâm khăn rồi bỏ sạch trái tàu ca nắng quạt quạt miên là tập hiệp bố thân miên là quạt đấy để xa ta quạt chia thả ban môi để miên tu tem bởi tế kèm chìa dương mơ khơi nhỉ tăng vì rốt bằng trái mọt đó thân ạ cao chết miên thân ạ khai thân ạ sau thân ạ không thân ạ phùm liệt nhưng mình là xa bán rốt thả bá để quạt miên cổ đoạn đọc tu tăng bởi tế nóng xa bán mà quạt nhưng rương môi dùm nuốn nên là nó có bài bây giờ bố rốt chiên kế bì nạ kế dương mơ gọi là nhận nhưng mình ở tiệm bố khăn chiên kế nâng bê đề ca bác cát cô được dô bái bác cát hai dương thờ thả ạn vọt hai dương mơ khuyên ta ta chân tròn cho này khá nè là vì mình bị sợ tập hiếp vì bàn pro bà dối ta đo là sợ trây rư gồ การกรุบสุดบกวบการปลาดำไรกวบเปิดบกวบเม้นโอเคหล่อปันได้ยังมือทางตาจะไหนงานข้าดาวีอาศกรรมตาจะไหนข้าดาวีเหมือนบ้านพระประตูตาจะไหนก็นักล่าได้ยังกูกายสำรัวกูบัดไทม์หรือกูเอฟเซมเซนั่งกูยังตานานหดยังมือแท้รถทางบ้านกวบเชี่ยวปุ่มแบบไหนกวบเชี่ยวแนบเชี่ยวบานมาพิบรอนยังตรังจะไหนนั่งกูกวบเท่าแต่มือไอ้บ้านซีจุ่มเราให้กรุบตีกันไลน์กรุบดำบอลยังอัดมือแต่มาจูงมวยเต็มยังวิมินตุลุมตุลีเหมือนเดิมยังจะเรื่องสำคัญคือสนองปอดรัฐบาลก็ปัจจัยสำคัญยังจะตกได้จมพัวการเลือกกลุ่มพัวสตรีหรือก็การเอาดมลายแต่เลือกสตรีในสังคมมือนี้จะเอาคนบ่าทรีโซจองซูเป็นเจ็บไทม์ที่เทียบท่าจองไอ้เลือกกลุ่มพัวนั่นเลือกกลุ่มพัวเอาโดยเอามีสมาพิบคนในสังคมท่าใต้จองบานเติมแต่สังคมกัมพูชีหรือก็สังคมโดยที่ประเทศจีนเลื่อนโดยที่รอบไปยังเจตรังจากนี้สตรีคือทอมจีจีสตรีขมายหรือกับกลางประเทศหรือกับบอประเทศเนี่ยจราจรติดกระดอยแต่สำคัญสตรีคือสตรีมีนจากนี้มวยจำนวนทอมจีบกวาดคือโดยคะแนนตัวใบจีนในขมายกระดอยในรอบกระดอยในภายในในภูเขาดอยสำคัญกว่าทอมจีจีสตรีคือมีโดยคะแนนยังการจ้างงานเลือกกลุ่มโพสต์นี้ยังสำหรับจิตใจยังพอแล้ว
nhôm chia sẻ đây đối khnề chăng nhôm mình mến chăng thảo cam bị chia mui lừa cầm pua chăng ai cam chia mui miên cam pha pro ai đầm lái lừa sẻ đây group sẻ đây miên sẻ đây thay thâu mến tập năng này tại sầm khăn bị phục lộc tầng mồ pro tha dương mình mến ta sọc khuôn dương hai bên tai dương chăng được tơ sừng công càng cao bớt sân chia ưu thế hoa tha dương tơ bỏ đất tê bớt tê nam mui ưu thế hoa tha kê tơ chăng chạy đan bớt tê kê mình group sẻ đây dương châu đo khả năng năng dương mình chia sẻ đây đài ta kê đang đặt đầm lầy dựng bẹp này này, chẳng bị phốp lô thằng mũi cứ thở từ miên ở cao đầm lầy đang cột sợi rùi cổ dịch đây thay thằng bò sợi tay đứt nỉa phố thay bị phốp lô dương khơi nhai thay mình men miên tại ở sợi tay nằm mà bờ tê rùi bờ tê dương miên cột bờ tê thằng ngò chẳng chăm mạnh đấy ở tu thằng bị phốp lô cứ miên cao đầm lầy từ lửa sợi tay à con phơi so chả xa chỉ thay mày ແລະນີ້ຈັນລົດສະຫນູຈົ່ງក្រោយພິຈາລະນາເພື່ອຄົນສະໄຕຂອງຍິງຄືສະຫນາສົມຕໍ່ລະຖາພິບານໃຫ້ລະຖາພິບານນັ້ນຄືພິຈາລະນາທີ່ນັ້ນຄືບໍ່ຮອດບໍ່ຮອດຈະແນ່ຄົບກອງຈັ່ງບໍ່ຊັ້ນວ່າຈັນລົດຈະແນ່ຄົບກອງປະເທດໄວ້ໃຫ້ການສະຫນາສົມຈັ່ງឲ្យມີສິດສະມາພິບຄືນະໃນຂອງສັງຄົມຂອງສະໄຕນັ້ນໃຫ້ຈະເມືອຄືນໃຫ້ສະໄຕແດ່ມີສິດ ដូចជានៅអឺរ៉ុបនៅអាមេរិកនៅជប៉ុនអីហ្នឹងសេរីភាពរបស់គេហ្នឹងចង់ខ្លាំងជាងបរិបទទៅទៀតហើយដល់អ្វីដែលជាផលប៉ះពាល់ជាគុណវិបត្តិតបមកវិញហ្នឹងឃើញថាសង្គមសង្គមអស់ហ្នឹងភាគច្រើនគឺកំណើនប្រជាពលរដ្ឋហ្នឹងដូចជាមិនកើនពួកគាត់ដល់ពេលគាត់មើលឃើញថាការមានគ្រួសារវាលំបាកចាំកូនអីយ៉ាងទៅអញ្ចឹងគាត់ចង់ត្រឹមតែមានសង្សារ ហើយចឹងបើសិនជាយើងលើកកម្ពស់ទៅឲ្យស្ត្រីដូចគេដូចឯងដូចប្រទេសជឿនលឿនចឹងចឹងបើគាត់ចង់តែមានទំនឹងសង្សារវាត្រូវប៉ះពាល់ទៅនឹងវប្បធម៌ខ្មែរហើយមួយទៀតបើកំណើនប្រជាពលរដ្ឋមិនកើនអញ្ចឹងធ្វើម៉េចដែលយើងទប់ទល់ជាមួយនឹងបរទេសជិតខាងយើងបើយើងប្រៀបធៀបប្រជាពលរដ្ឋកំណើនប្រជាពលរដ្ឋយើងនឹងកំណើនប្រជាពលរដ្ឋយួនប្រជាពលរដ្ឋសៀមគឺយើងនឹងចាញ់គេច្រើនណាស់ហើយបើយើងផ្ដល់សិទ្ធ ដូចជាប្រទេសអឺរ៉ុបប្រទេសអីជឿនលឿនមួយចំនួនហ្នឹងយើងថាយើងគ្រប់គ្រងប្រទេសដោយរបៀបណាបើប្រជាប្រដ្ឋមិនកើនហើយប៉ះពាល់ដល់វប្បធម៌ទៀតសេរីភាពថាសេរីភាពហួសហេតុពេកទៅវាអាចនិយាយថាវាជន់ឆ្លីទៅដល់វប្បធម៌ចំណាស់របស់យើងហ្នឹងបាទអរគុណច្រើនយើងឃើញថាបច្ចុប្បន្ននេះ ភាពបេតាអសិលធរឬក៏ប៉ះពាល់ទៅដល់នឹងសន្តិភាពសង្គមយើងក៏ឃើញមានការឡើងផងដែរបាទពាក់ព័ន្ធទៅនឹងការស្លៀកពាក់ឬក៏អត្តចរិតអីជាដើមហ្នឹងបាទរបស់ស្ត្រីខ្មែរមួយចំនួនហ្នឹងបាទមួយចំនួនបាទហើយត្រង់ចំណុចនេះយើងមិនមែនបានន័យថាយើងផ្ដោតសិទ្ធិសេរីភាពឲ្យគ្រប់ព្រំដែនទេបាទពីព្រោះកាលណាបើសិនជាយើងប្រើប្រាស់នៅសិទ្ធិសេរីភាពគ្រប់ព្រំដែនវានឹងខ្លាយទៅជាអាណាធិបតេយ្យហើយ ខ្ញុំឧទាហរណ៍ដូចជាកូរ៉េហើយនិងជប៉ុនអញ្ចឹងបច្ចុប្បន្នកំពុងតែព្រួយបារម្ភអំពីកំណើននៃការកើតហ្នឹងបាទដោយសារតែស្ត្រីមួយចំនួនគឺគាត់គេហៅថាមុំមេញឹកទៅនឹងការបំពេញការងារបាទនេះជាហេតុមួយដែលធ្វើឲ្យគាត់មិនចង់បាននៅគេហៅថាអ្នកស្នងតកូលបាទអ្នកស្នងតកូលបាទនេះជាហេតុ កត្តាចម្បងផុតសម្បីតែអឺរ៉ុបក៏អញ្ចឹងដែរបាទព្រោះនៅពេលណាដែលយើងដឹងស្រាប់ហើយនៅពេលដែលយើងមានគេថាមានបទឬក៏មានគោអញ្ចឹងវាប៉ះពាល់ទៅដល់ការងារអញ្ចឹងណាបាទប៉ុន្តែចំណុចនេះគឺមិនមែនជាបញ្ហាទេបាទមិនមែនជាបញ្ហាទេសំខាន់បំផុតគឺយើងត្រូវទីមួយមានការកំណត់នៅគេថាគោលការណ៍ឬក៏គោលនយោបាយឬក៏ត្រូវកំណត់នៅក្នុងច្បាប់មួយច្បាស់លាស់បាទយើងសំខាន់គឺយើងផ្ដោតទៅលើការងារបាទដែលយើងលើកតម្កើងឲ្យស្ត្រ
ការមានអ្នកស្នងតកូលហ្នឹងអានេះគឺជារឿងបុគ្គលទេបាទជារឿងបុគ្គលទេហើយអញ្ចឹងអ្វីដែលសំខាន់គឺយើងត្រូវតែបង្កើតការងារទីផ្សារសម្រាប់ស្ត្រីបាទហើយមានទីផ្សារគ្រប់គ្រាន់ក្នុងស្រុកជៀសវាងនឹងការចំណាក់ស្រុកបាទពីព្រោះយើងឃើញថាការចំណាក់ស្រុកដូចខ្ញុំលើកខាងដើមអញ្ចឹងគឺវានឹងមានប៉ះពាល់នឹងបញ្ហាជាច្រើនទៀតពាក់ព័ន្ធនឹងការរំលោភសិទ្ធិសន្តិវិជ្ជាដើមហ្នឹងណាឬក៏ការធ្វើទុកបុកម្នេញរាងកា
đại công phu tài cán miền tây cho bạn ấy dương khởi thác sợi dây đào tu sầm khán là không không bánh hà đầy tri năng chẳng ra tha vì ba trời tây miền nơi pan ca mu chè lẽ không cả đất sài bánh hà đầy tri làm bay sầm rùa từ đó chỉ phê bờ bục quạt hay khiêm cả tha bục quạt mình mang từ trang mau to và anh chẳng chẳng thấy bà bị buộc khát pê về lấy con à tìm muối cứ khát pê về lấy rục xí bà tìm pí cứ khoác nó phê có khai không còn cứu sạ bà quạt bà chẳng ra tha ba chấm lại nhất tay cất cú hái tay tay chưa mình toàn thiệt bà tìm bấy cứ pẹp con trên đằng cà cà chấm pẹp mồm nó bà chấm khăn khăn hay dương khơi tập bị chia bờ rót cầm bị chia không cứu sạ nào muối chẳng hái còn mình chấm pẹp nơi mồm nó Christian rồi hay rành thổ nó muối đấy bà không muối cứu sạ bà nên cứ chia riêng đại rót tha ba từ đó sẽ hay không nên dương chia rót tha bị bá dương mình cua cái hạt tha pra lệ đang bấy kịch về bị toàn hạt ở bị cái hạt tha bị bành hạt thì dương tới tại ជារួមក្នុងការដោះស្រាយយ៉ាងផុសផុលចំពោះបញ្ហារបស់ជីវរដ្ឋដែលកំពុងតែកើតមានឡើងណាបាទហើយដូចឃើញថ្មីៗនេះទៀតសោតគឺពាក់ព័ន្ធទៅនឹងនារីដែលជាជនពិការបាទនៅក្រុមហ៊ុនមួយដែលខ្ញុំសូមបញ្ជូនឈ្មោះទេគឺថ្មីៗហ្នឹងគឺខ្ញុំអានកសែតបាទគឺគាត់កំពុងតែរងនៅការបណ្ដឹងចេញបាទឬយើងហៅថាការបញ្ឈប់ពីការងារដោយគ្មានលក្ខខណ្ឌអំពីប្រធានរបស់ក្រុមហ៊ុនហ្នឹងណាបាទ ហើយប៉ុន្តែគេក៏បានផ្ដល់នៅគេហៅថាប្រាក់អតីតភាពឲ្យគាត់ដែរបាទតែចង់ចំណុចនេះគឺគាត់ចង់បានទេដោយសារតែគាត់ជាជនពិការចុះបើសិនជាគាត់ទទួលប្រាក់តែប៉ុណ្ណឹងហើយគាត់គ្មានការងារធ្វើតើនៅថ្ងៃមុខឲ្យគាត់ធ្វើអីអញ្ចឹងរដ្ឋាភិបាលត្រូវគិតគូរត្រង់ចំណុចហើយត្រូវតែគេហៅថាមានវិធានការជាបន្តបាទហើយពីព្រោះ ប្រសិនបើគាត់អត់ពីការងារនេះទៅថ្ងៃក្រោយគាត់មានធ្វើអីបើគាត់ជាជនពិការអញ្ចឹងមានតែដើរសំទៀននៅតាមផ្លូវថ្នល់បាទអញ្ចឹងយើងឃើញថាអ្នកសំទៀនយើងប្រើភាសាអសុរោះតិចចុះណាបាទគឺថាអ្នកគាត់ដើរសំទៀនហ្នឹងគឺកំពុងតែមានច្រើនហើយភាសាសត្រីទៀតសត្រីដែលជាចាស់ជរាហ្នឹងអាហ្នឹងគឺសត្វតែដោយសារតែខ្វះនៅគេហៅថាប្រព័ន្ធច្បាប់មួយគ្រប់គ្រងដោយគេហៅថាប្រសិទ្ធភាពរបស់រដ្ឋាភិបាលអញ្ចឹងក្នុងនាមយើ
តសង្គមក្រមប្រធានបទស្ថានភាពស្ត្រីកម្ពុជាឃើញថាមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទសូមថ្លែងអំណរគុណទៅដល់ការតាមដានស្ដាប់របស់ប្រិយមិត្តនិងសូមថ្លែងអំណរគុណទៅដល់វាគ្មិនរបស់យើងក្នុងថ្ងៃនេះទី1គឺមានកញ្ញាលីវ៉ារីទី2យុវជនវ៉នចាន់ឡូតទី3កញ្ញាផេងស្រីសបាទសូមអរគុណសូមជម្រាបលាវាគ្មិនទាំង3បាទបាទអរគុណជម្រាបលាបាទលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីតនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ